រានពោញោមប្រុសស្រីគ្រប់គ្នាដែលកំពុងចូលរួមស្ដាប់សូមនមស្ការលោកម្ចាស់គ្រប់អង្គផងដែលកំពុងចូលរួមមើលនៅក្នុងពេលយប់នេះអាត្មាធ្វើការឡាយនិយាយបន្ថែមអំពីការឡាយនិយាយយប់មិញការឡាយនិយាយយប់មិញហ្នឹងនិយាយអំពីរឿងកថារឿងបន់រឹកអីហ្នឹងណាហើយឃើញញោមគាត់ខមមិនសាក់សួរមិនទាន់បានឆ្លើយឲ្យគាត់ហើយបានធ្វើការសន្យាថានឹងមើលខមមិនសួររបស់គាត់ហើយធ្វើការឡាយនិយាយបកស្រាយគាត់ដល់ពេលអញ្ចឹងអាត្មាក៏បានចូលទៅមើលខមមិននឹងបានមកត្រួសដែរចង់និយាយបន្ថែមពីរឿងសិលមិញបន្តិចឲ្យឆ្លើយខមមិនរបស់ញោមផងអាត្មាចង់និយាយតិចញោមនិយាយអំពីពុទ្ធិការរបស់ព្រះពួកយើងពុទ្ធសាសនិកញោមយើងពុទ្ធសាសនិកយើងត្រូវយកគ្រូពុទ្ធជាធំការដែលអាត្មានិយាយអញ្ចឹងមិនមិនឲ្យញោមនឹងទៅស្ដាប់អំពី idol របស់ញោមណាដែលញោមរាប់ថាជាគ្រូអីចឹងមិនបានដែរអញ្ចឹងទេប៉ុន្តែចង់និយាយថាពេលណាដែលយើងកើតការវិនិច្ឆ័យផ្សេងផ្សេងគ្នាណាកើតការវិនិច្ឆ័យការយល់ឬថាវាទៅតឹងទៅតែងគ្នាច្រើនពេកក៏បីរត់រកគ្រូដើមពេលណាដែលយើងលើខាងនេះគេថាអញ្ចេះខាងនោះគេថាអញ្ចោអេខ្ញុំយល់អញ្ចេះខ្ញុំយល់អញ្ចោដូចថាគ្រូច្រើនពេកមួយថាអញ្ចេះមួយថាអញ្ចោទៅដល់ពេលអញ្ចឹងក៏បីរត់រកគ្រូដើមខ្ញុំព្រោះកាលណានិយាយអំពីមេរៀនពធនហ្នឹងគឺមានតែប្រពុតហើយជាគ្រូដើមដោយអាត្មាអញ្ចឹងអត់ទេអាត្មាអត់មានចំណេះផ្ទាល់ខ្លួនទេអត់ទេរាល់ការនិយាយបានគ្រឹះអំពីមេរៀនរបស់ព្រះអង្គប្រាប់មកទៅហើយខ្លួនឯងក៏គ្រាន់តែគិតទៅតាមក្រោយអញ្ចឹងណាគិតហ្នឹងក៏មិនមែនគិតទៅវិនិច្ឆ័យផ្សេងអំពីមេរៀនរបស់ព្រះទៀតក៏គ្រាន់តែថាព្យាយាមពង្រឹងសេចក្តីបែបភាសាខ្មែរយើងបែបភាសាអ្នកស្រុកឧបមាឧបមាអីថែមចូលទៅទូអញ្ចឹងដើម្បីញោមវាយល់ទេអត់មែនចំណេះវិជ្ជានឹងកើតចេញពីការពាល់ត្រូវអីដោយខ្លួនឯងអត់មានតិចតួចបំផុតហើយថាតិចតួចបំផុតក៏នៅក្នុងរង្វង់នៃមេរៀនរបស់ព្រះដែលបងសំដែងរួចហើយអញ្ចឹងដល់ពេលអញ្ចឹងអាត្មាចង់និយាយថាពេលណាយើងស្ដាប់ពីនេះខ្លះពីនោះខ្លះគ្រូនេះគ្រូនោះហើយកើតក្តីសង្ស័យអញ្ចឹងក៏បីរត់រកគ្រូដើមគ្រូដើមគឺព្រះហើយគ្រូដើមមានគ្រូណាមែនខ្ញុំគ្រូដើមមានព្រះយើងនោះហើយទៅមើលមេរៀនរបស់ព្រះសញ្ញោមបើញោមមិនច្បាស់លាស់ណាឬទៅគេថាប្រពុតថាអញ្ចេះអ្នកនោះថាប្រពុតមិនថាអញ្ចឹងណាប្រពុតថាអញ្ចេះបើអញ្ចេះនឹងអញ្ចឹងវាច្រើនពេករត់ទៅរោមមើលគ្រូដើមសិនតើព្រះអង្គបានសម្ដែងអញ្ចឹងមែនអត់បើថារោមឃើញទេអាហ្នឹងចាំគិតទៀតជ្រើសយកការវិនិច្ឆ័យថ្មីអាត្មាចង់និយាយអំពីរឿងបុណ្យដែលខ្មែរយើងតែងឲ្យឈ្មោះយ៉ាងនេះយ៉ាងនោះណានិយាយទៅនិយាយមកចង់លើកគាថាមួយគ្រូដើមមួយដែលព្រះអង្គបានសម្ដែងថាណខតាំងបដិមាណេនតាំងអាហ្នឹងពាក្យប្រពន្ធណាអថោពាលាំងឧបច្ចគាអថោថាសណខតាំងកង្ករេសន្តិតារកាពាក្យហ្នឹងអាត្មានិយាយជាភាសាខ្មែរសិនញោមបានស្ដាប់អារឿងណខតាំងបដិមាណេនតាំងភាសាព្រះ
ភាសាខ្មែរយើងគេថាម៉េចនខតាំងបដិមានេនតាំងការបើបុគ្គលល្ងងមិនមែនមនុស្សខូចនិយាយពីមនុស្សល្ងងការបើបុគ្គលល្ងងនឹងឯងអាល័យតែយកចិត្តទុកដាក់ជាមួយនឹងថ្ងៃល្អខែល្អពាក្យនឹងមានន័យអញ្ចឹងបងថាម៉េចនខតាំងបដិមានេនតាំងការបើមនុស្សល្ងងទាំងឡាយណាអាល័យតែខ្វល់ខ្វាយឲ្យក្តីសំខាន់ទៅរឿងថ្ងៃខែខ្ញុំស្ដាប់មើលស្រុកខ្មែរយើងកន្លែងហ្នឹងច្រើនណាឲ្យទៅធ្វើអីបន្តិចដឹងតែម៉េចរឿងថ្ងៃខែហ្នឹងងាប់រឿងថ្ងៃខែហ្នឹងអញ្ចឹងបានមានថ្ងៃមុនហ្នឹងចុះកសែតឆ្លាញ់គ្នាប្រហែល7ឆ្នាំដល់ពេលទៅដល់ថ្ងៃកាទៅមើលឲ្យគ្រូមើលគ្រូថាអត់ថ្ងៃខែត្រូវគ្នាក៏លែងគ្នាវិញទៅចុះ7ឆ្នាំហ្នឹងមិនសង្កេតមើលគ្នា7ឆ្នាំតាក់ទៅគ្នាក៏មិនដែលបានសិក្សាពីចិត្តរបស់គ្នាអីសោះអញ្ចឹងស្រាប់ដល់ថ្ងៃកាក្រណគ្រូថាថ្ងៃខែមិនត្រូវគ្នាថ្ងៃមិនល្អតែបលែងគ្នាបាត់ទៅសុកចិត្តយំរៀងខ្លួនវាទៅផ្ញើជីវិតរបស់ខ្លួនឯងទាំងស្រុងទៅលើគ្រូទៅវិញហើយចុះ7ឆ្នាំហ្នឹងមិនដែលនិយាយរកគ្នាសោះទៅអីនៅជាមួយគ្នាកើតមិនកើតហ្នឹងល្មើមើលនិស័យគ្នាដឹងហ្នឹងព្រោះថាប្រុសពិចារណាថាអេស្រីមិនកើតទេព្រោះទៅតទៅនៅជាមួយម្បាននេះនឹងតែមានរឿងព្រោះថាស្រីមើលទៅប្រុសដូចមិនកើតទេផឹកតែស្រាដើរទៅលេងឆើតឆាយអញ្ចឹងបែបចាំអញមិនរស់ហើយថាមើលដូចមានភក្តីភាពប៉ិតទេมันស្មោះត្រង់អញ្ចឹងអាហ្នឹងបានយើងដាក់ការវិនិច្ឆ័យថាអាចនៅគ្នាកើតទេបើយើងរាប់អានគ្នាយូរមិនក៏មិនមើលគ្នាឯងនិយាយមួយគ្នារាល់ថ្ងៃសាប់តែចង់បោះឲ្យក្រោយគ្រូថានៅមួយគ្នាមិនកើតទេថ្ងៃខែហ្នឹងមកមីមកម៉ែដូចថាយើងមួយខ្លាអញ្ចឹងណាដល់ពេលនោះគោខ្លាគោខ្លាវាដែរត្រូវគ្នាអាមួយធាតដីអាមួយធាតភ្លើងអាមួយធាតអុសអូឆេះឈប់ទេវាទៅធ្ងន់ផ្ញើជីវិតរបស់ខ្លួនឯងទៅលើគ្រូទេទៅវិញមិនថាយ៉ាប់ប្រយ័ត្នយ៉ាងបានព្រះព្រះអង្គសម្ដែងថាការបើមនុស្សល្ងងទាំងឡាយហ្នឹងអាល័យតែឲ្យក្តីសំខាន់ទៅលើថ្ងៃខែល្អឆ្នាំល្អអញ្ចឹងណាខតាំងបដិមាណេនតាំងពាក្យនេះមានន័យអញ្ចឹងហើយព្រះអង្គថាម៉េចទៀតអាហ្នឹងនិយាយអាត្មានិយាយប្រែសិនណាមិនទាន់និយាយខ្លួនឯងនិយាយពីពុទ្ធិកាសិនព្រះអង្គថាម៉េចអត្ថោពាលังឧបច្ចគាពេលដែលបុគ្គលល្ងងហ្នឹងអាល័យតែរឿងអញ្ចឹងប្រយោជន៍ដែលត្រូវបានភ្លាមភ្លាមណាប្រយោជន៍ដែលត្រូវបានមកភ្លាមភ្លាមហ្នឹងក៏កន្លងបាត់ទៅវាហួសបាត់ហើយនៅក្នុងសម័យព្រះហ្នឹងមានរឿងមួយអាត្មាបើកវងកញ្ចក់បន្តិចបានជាព្រះអង្គប្រារព្ធរឿងនឹងនិយាយណាគ្រួសារហ្នឹងមានគ្រួសារព្រាមមួយហ្នឹងគេទៅតដឹងកូនស្រីឲ្យកូនប្រុសអញ្ចឹងណាដល់ពេលកូនស្រីនោះវាព្រមខាងស្រីហ្នឹងគេមិនទាន់ទទួលទេគេឡាយទៅសួរហៅទៅសួរហៅសិនអញ្ចឹងគេចូលតដឹងថ្ងៃនេះហៅថាអត់កើតទេថ្ងៃហ្នឹងអញ្ចឹងចាំលើក្រោយចាំមកតដឹងសារទៀតដល់ពេលគេចូលមកសារទៀតហៅនោះថាទៀតអូថ្ងៃនេះអត់ទាន់ត្រូវអាចចាំថ្ងៃក្រោយទៀតដល់ពេលញយញយញយពេកទៅអាគ្រួសារខាងប្រុសគេអ្នកមានដែរគេថាអូមិនកើតទេដូចញ៉េរញ៉ៃដូចក្បួនច្បាប់ឲ្យច្រើនពេកគេទៅតដឹងកូនស្រីផ្សេងមកទៅហើយកូនស្រីខាងនេះអង្គុយយំទួញសោកអត់បានការឆ្លោះប្រកែកគ្នារបៀបទៅដូចស្រុកយើងអញ្ចឹងបងព្រះអង្គក៏ប្រាប់ថាពេលដែលបុគ្គលល្ងងអាឡ័យតែធ្ងន់ទៅរឿងថ្ងៃខែរងពេកទៅប្រយោជន៍ដែលត្រូវធ្វើគឺវាក៏ឡងបាត់ទៅពួកវាចាំរងចាំពេលនោះហើយបងសំដែងថាម៉េចទៀតអថោអថាសនខតាំងផ្ទុយទៅវិញណាប្រយោជន៍ដែលត្រូវបានដោយសារការធ្វើចេញពីការយល់ដឹងរបស់យើងហ្នឹងព្រះសម្ពុទ្ធឲ្យឈ្មោះថានោះជាអ្នកខតរឹកពាក្យខ្មែរយើងខ្ញុំពាក្យថាអ្នកខតរឹកគេសំដៅយកថ្ងៃជោគថ្ងៃជ័យថ្ងៃសេរីថ្ងៃល្អវេលាល្អពេលល្អសុភមង្គលអីហ្នឹងភាសាអ្នកខតរឹកខ្មែរយើងប្រើក្នុងន័យហ្នឹងឯព្រះសម្ពុទ្ធព្រះអង្គអត់និយាយពីរឿងថ្ងៃពេលវេលាទេព្រះអង្គនិយាយថាម៉េចព្រះអង្គថា
ពេលដែលអ្នកប្រុងធ្វើអីណាប្រយោជន៍ដែលត្រូវបានមកដោយការធ្វើរបស់អ្នកហ្នឹងឯងដែលនាំក្តីសុខដល់អ្នកហ្នឹងអាហ្នឹងបានឈ្មោះថាអ្នកខត្រឹកអ្នកយល់អត់អត្ថោអត្ថាសអ្នកខត្តังតាមពិតអាហ្នឹងឯងឲ្យឈ្មោះថាអ្នកខត្រឹកនោះពុទ្ធនិយាយអញ្ចឹងប៉ុន្តែអ្នកស្រុកយើងគេនិយាយមិនគេថាអេះទោះជារាប់អានគ្នាប្រមាណឆ្នាំក៏ដោយតែគ្រូថាមិនល្អគឺមិនល្អវានៅលើខៃខែនៅលើមាត់របស់គ្រូទៅវិញសេរីសួស្តីមង្គលរបស់គាត់នឹងសក់មិនសក់នៅលើមាត់គ្រូនៅលើថ្ងៃខែនៅលើឆ្នាំមមីមមែប្រទេសអឺរ៉ុបណាក៏ដែរមានមមីមមែខ្ញុំមានតែស្រុកយើងនោះខ្ញុំគិតមើលខ្ញុំទៅសួរអឺរ៉ុបអាចកើតឆ្នាំអីវាដែរឆ្លើយមមីមមែណាអត់ទេវាប្រាប់តែសក្ការាចមកទេកើតខែណាខែណាឯងមមីមមែវោកលការួចទៅតាំងថ្លឹងធាតចុះមមីធាតអីលកាជ្រូកធាតអីអូជ្រូកដីច្រើនប្រហែលធាតដីតែមើលធាតទឹកអីចឹងណាទៅពេលខ្លានោះធាតភ្លើងអីតែមើលវាទៅចេះយ៉ាងវែងឆ្ងាយចឹងបរទេសគេណែមានទេអាមមីមមែមិនដឹងចេតនាគេតាំងទេទៅមកវិញពួកគេអត់សង្កត់ធ្ងន់រឿងថ្ងៃខែសង្កត់ធ្ងន់រឿងការយល់ចិត្តគ្នាណារឿងអ្នកសេពគប់គ្នាជាប្តីប្រពន្ធឯខ្មែរយើងវាធ្ងន់រឿងថ្ងៃខែហ្នឹងបានជាផ្ញើវាសនាទៅលើគ្រូយ៉ាងទៅហើយក៏កាត់ទុកទៅបើបើសាមពុទ្ធព្រះអង្គនិយាយថាប្រយោជន៍ដែលត្រូវបានណាគាត់ថាគួរដល់ការធ្វើហើយត្រូវធ្វើហើយធ្វើហ្មងទៅអាហ្នឹងបើយើងទាញមកនិយាយនៅក្នុងរឿងស្រុកយើងដូចថាមិនចាំបាច់អនព្រមណាគេចុះមកដូចថាវាស្រុកជើងអញ្ចឹងមានអីត្រូវធ្វើធ្វើហើយមានអីត្រូវចូលរួមមកហើយតែលោវាជួយបានណាតែលោវាសម្រើនរងរឿងតាន់គេតាន់ឯងអត់មែនតរងចាំមកគេថា10ឆ្នាំទៀតឬគ្រូនោះគេថាអនព្រមណាគេចុះមកនោះឬថាមានអ្នកមានប៉ុនមកវិញណាទេទោះជាមានក្តីមិនមានក្តីប៉ុនយូប្រសាមពុទ្ធថាបើទៅតាមមេរៀនរបស់ព្រះអង្គថារឿងដែលត្រូវធ្វើធ្វើឲ្យហើយទៅប្រយោជន៍ដែលត្រូវបានហ្នឹងឈ្មោះថាមង្គលហើយរបៀបដូចញោមស្អុះអញ្ចឹងអេតាមគ្រូថាអាចងុយទឹកបានទេស្មានហ្នឹងប្រហែលជាមកទឹកទៀតនោះមិនងុយបានតាមកម្ពីគេចៃមកអញ្ចឹងអត់ទេស្អុះពេលហ្នឹងងុយពេលហ្នឹងបានតិចកាយពេលហ្នឹងប្រពុតថាបើសាមពុទ្ធវិញបងថាអាការតិចកាយរបស់អ្នកហ្នឹងឯងបានឈ្មោះថាអ្នកខត្រឹកឬថ្ងៃខែមិនតកតងទេអាហ្នឹងមនុស្សកំណត់តើនេះវាទៅអញ្ចឹងវិញខ្ញុំគិតមើលហើយយើងពុទ្ធសាសនិកមើលទៅដោយច្រើនហាក់ដូចជាមិនបានប្រតិបត្តិឲ្យត្រូវតាមពុទ្ធដីកាទេវាទៅជារឿងប្រតិបត្តិតាមគ្នាតាមការយល់ការជឿតគ្នាចេះតែខ្វៀងបានអាត្មាគាត់នឹកឃើញលើកអំពីរឿងនឹងមួយដើម្បីបកទៅពួកអ្នកធ្ងន់នឹងរឿងថ្ងៃខែនោះថាព្រះមិនបាននិយាយយ៉ាងទេខ្ញុំព្រះមិនបាននិយាយយ៉ាងទេវិខុសងពិតក៏មិនអាចនិយាយយ៉ាងបានដែរបើវិខុសងណាទៅកំណត់ថាថ្ងៃខែនេះជាមង្គលថ្ងៃខែនោះមិនមែនមង្គលទេញោមអើយរឿងថ្ងៃនេះរឿងថ្ងៃនោះណាគឺមិនមែនមានរៀនព្រះទេលោកនឹងមកវិញណាទេលោកដែរនិយាយអញ្ចឹងគឺនិយាយមិនត្រូវញោមឲ្យដាក់នេះបានមង្គលដាក់នោះបានមង្គលថ្ងៃនេះថ្ងៃនោះត្រូវធ្វើយ៉ាងម៉េចក្បួនមុន4ក្រោយហ្នឹងអាហ្នឹងព្រះមិនបាននិយាយអញ្ចឹងទេបងនិយាយតែពីរឿងថាបើប្រយោជន៍នឹងត្រូវបានហើយធ្វើវាឲ្យកើតទៅធ្វើឲ្យវាត្រូវតំណងទៅប្រឹងប្រែងទៅព្យាយាមទៅដើម្បីបានប្រយោជន៍ទៅហ្នឹងហើយហ្នឹងឈ្មោះថាជាអ្នកខត្រឹកខ្ញុំយល់ទេអញ្ចឹងបានព្រះអង្គថាអត្ថោថាសៈអ្នកខត្តឹងសំអ្នកខត្តังសម្រាប់ព្រះអរិយបុគ្គលទាំងឡាយមានប្រពន្ធជាដើមហ្នឹងបណ្ឌិតទាំងឡាយពីមុនលោកសង្កត់ធ្ងន់រឿងប្រយោជន៍ដែលត្រូវបានបានឲ្យឈ្មោះថាអ្នកខត្រឹកអញ្ចឹងណាហើយលោកត្រាស់ថាម៉េចទៀតថាកឹងករេសន្តិតារការឿងគ្រូមរតារការណារឿងផ្កាយតារាសាសរឿងគ្រូមររឿងពួកគ្រូទីរឿងអ្នកប្រមាលមើលមេទាំងអស់ហ្នឹងកឹងករេសន្តិនឹងធ្វើឲ្យកើតនឹងជួយបានវាអញ្ចឹងណារឿងចាក់ស្ដែងអញ្ចឹងតើដូចខ្មែរយើងចំណាំនិយាយថាស្រុកយើង10 20ឆ្នាំទៀតនឹងចម្រើនរុងរឿងខ្ញុំគិតមើលការចំនួនមុនការចំនួនម៉ែអើបោះអាត្មាមុនគាត់ថា10 20ឆ្នាំទៀតចម្រើនរុងរឿងដល់ពេលមកដល់អាត្មានៅដដែល
ដល់20ឆ្នាំណាថ្ងៃខែជួយឯងបានដល់ពេលឯងហ្នឹងចាប់យកកន្លែងហ្នឹងតទៅទៀតប្រហែលជា10ឆ្នាំទៀតយើងវាចម្រើនរុងរឿងហើយក៏នាំនេះដេកចាំហ្នឹង10ឆ្នាំទៀតអាកូនចៅយើងពលតតាមនងទៀតត្រែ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 រឿងថ្ងៃខែនេះវាកើតចេញពីការកំណត់របស់មនុស្សទេខ្ញុំមនុស្សយើងអ្នកដាក់ថារឿងថ្ងៃនេះថ្ងៃច័ន្ទគៀពុទ្ធបោះមនុស្សអ្នកតាំងវាមានថ្ងៃគៀពុទ្ធបោះពីណាវាអត់មានទេមានតែពេលវេលាកន្លងទៅមានកាយហ្នឹងទៅរហូតមានគៀពុទ្ធបោះពីណាហើយមានមេវោលកាហ្នឹងមកពីណាមានថ្ងៃណាជាមង្គលថ្ងៃណាមិនជាមង្គលអត់ទេភ្នែករបស់យើងយើងមើលខ្លួនឯងបានតើដោយវិធីមង្គលការយើងរៀបថ្ងៃណាអូមានថ្ងៃអាទិត្យទេបានគេសម្រាកច្រើនសាច់ញាតិមកជុំគ្នាអើក៏ជ្រើសថ្ងៃអាទិត្យទៅចាំបាច់គ្រូថាទៅអីថ្ងៃណាដែលមេឆ្លាស់មិនមានភ្លៀងណាថ្ងៃណាដែលសាច់ញាតិទំនេរហើយថ្ងៃណាដែលយើងរកលុយរកកាក់គ្រប់គ្រាន់ញាតិជប់ជុំគ្នាហើយថ្ងៃហ្នឹងហើយធ្វើទៅត្រូវតំណងហើយវាអញ្ចឹងប្រពន្ធឲ្យមើលខ្លួនឯងអញ្ចឹងពេលណាដែលយើងរៀបការទៅយើងធ្វើពិធីកម្មហ្នឹងទៅវាបានលះលហួនវាបានជប់ជុំគ្នាសបាយមានមង្គលមានសេចក្តីសុខមែនអាហ្នឹងហើយជាអ្នកខត្តរឹកអត់តើទៅរឿងថ្ងៃខែអីទេវាមកតែពីយើងខ្លួនឯងថាតែខ្លួនឯងហ្នឹងទៅរឿងថ្ងៃខែហ្នឹងពួកគ្រូមកគ្រូអីគេចេះតែការពារហ្នឹងដោយសារគេប្រកបអាជីពខាងហ្នឹងហើយថាហើយយើងអ្នកធ្វើខ្លួនឯងមិនមើលថ្ងៃណាសុំសុំគិតមើលដូចអាត្មាលើខាងដើមអញ្ចឹងឆ្លាញ់គ្នា4 5ឆ្នាំដល់ថ្ងៃចូលរោងការដោយគ្រូទីគ្រូគុណថ្ងៃខែទៅគាត់ទីតាមកម្ពីរបស់គាត់គាត់ថាអត់កើតទេនៅមួយគ្នាអត់បានទេមួយភ្លើងអាមួយអស់អញ្ចឹងក៏យំសោករៀងខ្លួនទៅផ្ដាច់ចេញពីគ្នាទៅអីក៏ឆោតតែឆោតយ៉ាងនោះចុះប្រហែលឆ្នាំនោះស្គាល់គ្នាមិនក៏មិនមើលគ្នាកើតឬមិនកើតមិនសាក់លបងមើលយ៉ាប់ក៏យ៉ាប់អាត្មាសង្កេតឃើញថាអ្នកស្រុកយើងឃ្លាតឆ្ងាយការបដិបត្តិឃ្លាតឆ្ងាយអំពីពុទ្ធដីកាខ្លាំងបើញោមសាក់ស្ដាប់អ្វីដែលអាត្មាលើកមកតាមមកឃ្លានឹងមិញបងនិយាយថាម៉េចការបើបុគ្គលល្ងងអាឡ័យតែធ្ងន់យកចិត្តទុកដាក់ទៅរឿងថ្ងៃខែឆ្នាំពេលវេលាអញ្ចឹងណាប្រយោជន៍ដែលត្រូវបានទៅកើតថ្ងៃហ្នឹងក៏កលោងហោះទៅផ្ទុយមកវិញប្រយោជន៍ដែលត្រូវបានមកផ្ដល់សុខឲ្យអ្នកអ្នកបានសុខសบายអ្នកស្រួលទៅអានឹងឈ្មោះថាអ្នកខត្តរិទ្ធរឿងផ្កាយរឿងតារាសាស្ត្ររឿងគ្រូទីឋាននេះឋាននោះជួយអត់បានឡើយវាអញ្ចឹងខ្ញុំប៉ុន្តែមនុស្សភិកច្រើនតកណាគាត់ទៅតាមគ្នាហើយគាត់មានសម្ពាធអំពីមនុស្សអាសម្ពាធសង្គមវាខ្លាំងជាងសម្ពាធបុគ្គលខ្ញុំបើសិនជាគាត់ស្ដាប់យើងទៅនិគុណកណាស្ដាប់មើលទៅសំហេតុសំផលបើប៉ុតប្រងដល់ចម្រើនទៅរៀនមេរៀនព្រះណាផងនិយាយអញ្ចឹងមានហេតុមានផលត្រូវហ៎គួរតែមានសម្ពាធពីរឿងហ្នឹងហើយគាត់កែប្រែអត់ទេដល់ពេលគាត់ចូលទៅស្រុកគាត់វិញមនុស្សដល់ច្រើនគេធ្វើអញ្ចឹងហើយសម្ពាធសង្គមណាពួកកណាគេទៅអញ្ចឹងហើយក៏មានពាក្យមួយលេចឡើងថាអើយធ្វើមិនទៅបើគេអញ្ចឹងគ្រប់តែគ្នាឯងណាទៅតែឯងចង់ខុសគេក៏ឯងខ្មែរយើងតែប៉ុណ្្នឹងស្ដាប់ទៅស្ដាប់មកនិយាយទៅនិយាយមករកផ្លូវឃើញហើយសັບហើយក្រោយបើគេធ្វើអញ្ចឹងគ្រប់តែគ្នាហើយពិបាកណាស់រឿងសម្ពាធរបស់សម្ពាធរបស់សង្គមហ្នឹងតែបើយើងមិនព្រមជំនះយើងចេះតែព្រមចាញ់យើងចេះតែព្រមតាមគេតាមឯងអញ្ចឹងវាអត់មានថ្ងៃងើបដែរខ្ញុំវាតើមានមនុស្សដែលច្រើនមានចំហប្រឆាំងពេលដែលដឹងថាមិនត្រូវហើយច្រើនមានចំហឆោនឹងឬចំហប្រឆាំងថាអត់អត់ទៅទេហើយថាមិនត្រូវគឺអត់ទៅវាតើមានពួកអ្នកអញ្ចឹងភាគរយច្រើនតិចដល់ពេលយើងភាគរយច្រើនទៅច្រើនទៅទៅវាទៅជាវងវាទៅជាពួកគណៈមួយទៅជាសង្គមមួយដែលមានឥទ្ធិពលក្រៅពួកអ្នកយល់ខុសទៅវិញតែខ្មែរយើងបើគាត់យល់ហើយគាត់នៅស្ងៀមស្ងៀមគាត់មិនបដិបត្តិខ្លួនគាត់ហើយគាត់មិនប្រាប់គេទៀតដល់ពេលអញ្ចឹងការស្ដាប់ការយល់របស់ពួកគាត់នៅតែស្ថិតក្រោមសម្ពាធរបស់មនុស្សពួកដែលច្រើនត្រែទៅវិញទៅមកទៅវិញទៅមកល្អដែរត្រូវដែរប៉ុន្តែធ្វើម៉េចទេគេគ្រប់គ្នាតែអញ្ចឹងហើយក៏អញ្ចឹងទៅពិបាកណាស់កន្លែងហ្នឹង
អាត្មាចេះតែគិតថាឲ្យយើងជាពុទ្ធសាសនិកមែនខ្ញុំប្រទេសយើងការពុទ្ធសាសនាយើងថាអញ្ចឹងឯងការពុទ្ធសាសនាអ្នកខ្លះថាខ្ញុំកណានដល់ពុទ្ធវធម៌ប្រសងជាទីពឹងឥឡូវកុំថាពឹងប្រសងហើយលោកប្រសងបានការអីលោកណាឥឡូវថាពឹងប្រពុតខ្ញុំកណាមជ្រះថ្លាប្រសងឯងព្រោះពិបាកណាស់ភ្នែកសប្ងៃមើលទៅប៉ុន្តែគួរណាមើលមេរៀនរបស់ព្រះមើលញោមមើលនិយាយរឿងការធ្វើបុណ្យធ្វើកុសលហ្នឹងប្រសាមពុទ្ធដែរនិយាយរឿងថ្ងៃខែអត់អត់ផងណាកុំថាឡើយដល់បុណ្យកុសលអាពិធីមង្គលការពិធីអីក៏ដោយពិធីអីក៏ដោយក៏គេមិនដែរសង្កត់ក្នុងរឿងថ្ងៃខែដែររួមទាំងពីការរស់នៅការរកស៊ីញោមញោមមើលចិត្តឲ្យនឹងយូនគេមិនដែរកត់ថ្ងៃខែទេមិនដែរឃើញចិត្តទៅគោះថ្ងៃខែថ្ងៃនេះគោះលក់ថ្ងៃនេះមិនគោះលក់អត់មានទេទោះបីតែមេឃភ្លៀងក៏នៅជ្រៀតលក់បានឯខ្មែរយើងពីដើមស្បបត់ចំោះជាមុនចេញរកស៊ីថ្ងៃនេះថ្ងៃជាបានអានចេញទៅរកស៊ីកើតបើថាញើសចំោះទៅវាតឹងសបោថ្ងៃនេះបើតាំងខាងឆ្វេងត្រូវឈានជើងខាងឆ្វេងខាងស្ដាំតែបើតាំងខាងស្ដាំឈានជើងខាងឆ្វេងបើថាថ្ងៃណាមួយតាំងតែមកទាំងពីរស៊ីប្រហុកពីលងាចបានគិតអីចឹងវាសបោទាំងពីរទៅតាំងទាំងពីរវាដេកផ្ទះហ្មងម៉ែយើងវាទៅដល់បណ្ដងខ្ញុំមើលអារឿងក្បួនរឿងទម្លាប់រឿងអីហ្នឹងពួកមនុស្សអ្នកចាយតើអាហ្នឹងដើម្បីយើងមិនមែនយើងដើម្បីវាខ្ញុំយល់ទេមិនយើងដើម្បីវាទេវាដើម្បីយើងខ្ញុំយល់ពាក្យហ្នឹងអត់អាប្រពៃនីក្បួនវប្បធម៌ទាំងឡាយហ្នឹងយើងជាអ្នកបង្កើតវាដើម្បីប្រយោជន៍យើងមានន័យថាបើយើងបង្កើតទៅហើយវាផ្ដល់ប្រយោជន៍ដល់យើងអាហ្នឹងឈ្មោះថាដើម្បីយើងមែនទេយើងដាក់អាណាធ្វើទៅហើយវាកើតសាមគ្គីវាកើតនៅភាពល្អល្អើនគ្នាប្រពៃនីវប្បធម៌ណាដែលវាផ្ដល់នៅការចេះដឹងផ្ដល់នៅភាពរស់រាយផ្ដល់នៅសាមគ្គីភាពផ្ដល់នៅស្មារតីជាតិនិយមអីចឹងណាយើងបង្កើតវាហើយធ្វើតាមវាទៅវាដើម្បីយើងប្រពៃនីវប្បធម៌ដើម្បីយើងតែយើងមិនដើម្បីវាទេប៉ុន្តែអ្នកស្រុកយើងយើងដើម្បីវាយើងដើម្បីវាត្រង់ណាដល់ពេលចាហើយអត់ទេរកខុសរកត្រូវជាស្រ័យតិចខ្ញុំវាលបូតអាយើងដើម្បីវាមានន័យថាតាគេថាម៉េចគឺអញ្ចឹងតាគេសរសេរមកម៉េចឯងអញ្ចឹងដើម្បីវាអេមិនបានទេប្រពៃនីវប្បធម៌ដូនតាយើងតម្កល់ទុកមកអញ្ចឹងហើយយើងត្រូវធ្វើម៉េចឥឡូវធ្វើម៉េចបើអញ្ចឹងតោអាហ្នឹងយើងដើម្បីវាដល់ពេលយើងដើម្បីវាលោតកាត់លោតតាំងខុសអាហ្នឹងទៅបណ្ដោយពីដើមខ្មែរយើងប្រកាន់ណាញោមមកសម័យយើងនឹងក្រាន់ជ្រះខ្លះទេហើយរឿងជ្រះសម័យយើងនេះណាបើជាការយល់ឃើញរបស់អាត្មាមិនមែនជ្រះដោយការយល់ដឹងទេជ្រះមកវាអត់សូវមានពេលពិបាករកស៊ីខ្លាំងពេកទៅវាមិនបានប្រកបកិច្ចការប្រពៃនៃវប្បធម៌ហ្នឹងអាក៏ភ្លេចភ្លេចខ្លះទៅអញ្ចឹងណាដល់ពេលមួយទៀតមកអំពីការបាត់មោទនភាពទៅខ្ជិលរវល់ហ្មងទៅរបស់ណាល្អបរទេសដាក់មកយកបរោយទៅអាហ្នឹងបានជាយើងមិនសូវរវល់តែថាបើឲ្យតនេឲ្យរស់នៅដូចពីសម័យបុរាណវិញនៅតដែលខ្ញុំរឿងការយល់របស់ខ្មែរយើងមិនធន់ជ្រះទេញោមត្រូវដឹងណាញោមត្រូវគិតកន្លែងហ្នឹងគិតទាំងអស់គ្នាសាក់មើលរឿងប្រពៃនេះយើងបង្កើតមកគឺវាដើម្បីយើងអាពាក្យថាវាដើម្បីយើងបើសិនតែយើងវែកញ៉ៃទៅឃើញថាវាបំផ្លាញអាហ្នឹងយើងទម្លាក់ចោលទៅព្រោះវាដើម្បីយើងទៅតែយើងសពថ្ងៃហ្នឹងកាន់យកថាយើងដើម្បីវាអាយើងដើម្បីវាបើនេះថាតែគេចាមកមិនហើយហ្នឹងដើម្បីវាគ្រប់តែរឿងដឹងតែពីតាមអាហ្នឹងហើយបានជាគ្រោះថ្នាក់ហ្នឹងណាស្រុកយើងនៅតែប៉ុណ្ណឹងលោតាណានាមួយខូចមកនិយាយតិចមកឃោសនាតិចទៅស្រុកនេះឯងហ្នឹងរងកម្មរោគវាតាមពុតប្រពុតទីមកថា10ឆ្នាំទៀតនោះចម្រើនរុងរឿងហ្នឹងណាមានមាសមានប្រាក់ហោហៀមានអ្នកមានបុណ្យចុះមកគ្រប់គ្រងរាជណាចាប់ដើមណាអត់ប្រជាណាទេហេប្រហែលអញ្ចឹងឯងគួយចាំសាក់មើលសិនអាហ្នឹងយើងដើម្បីវាតែគេចាមកអញ្ចឹងគេថាអញ្ចឹងឯងក៏ដេកចាំទៅត
តែបើវាដាក់3អញ្ចឹងយើងសាក់គិតមើលថាពាក្យហ្នឹងបង្កើតមកអញ្ចឹងប៉ុន្តែបើមើលភាពជាក់ស្ដែងវាអត់ឃើញអញ្ចឹងប្រទេសណាក៏ដោយឲ្យតែគេអភិវឌ្ឍគេសិតតែប្រឹងខ្លួនគេទាំងអស់ហ្នឹងវាមិនដែលឃើញដេកអិនព្រមណាម្នាក់ឯងមកជួយកើតវាមិនដែលឃើញមានហេតុផលជាក់ស្ដែងណាឧបមាងាយងាយដូចថារឿងស្រែស្រូវអញ្ចឹងបើយើងមិនភ្ជួររាស់មិនដាំដុះខ្លួនឯងវាមិនដែលបានវាមិនដែលសក់សក់ស្រូវមកនៅក្នុងជង្រុកវាមិនដែលឃើញបើសិនតែយើងវាដាក់បីយើងត្រូវចារណាយ៉ាងបាត់ប៉ុន្តែខ្មាស់ថាខ្មែរយើងឲ្យតែគេថាម៉េចគឺអញ្ចឹងរហូតដល់តែរឿងបនកុសលហ្នឹងធ្វើតែមិនត្រូវផងប្រពៃនេះថាម៉េចក៏អញ្ចឹងសម័យញោមគ្រាន់បើទេអាកពីឈួតឈួតហ្នឹងគ្រាន់បានគេដុតចោលខ្លះសម័យប្រសងគ្រេជួនណាត់អីបដិវត្តចោលខ្លះបើពីមុនវិញមានកម្ពីចែងទុកទេអារឿងធ្វើបនកុសលហ្នឹងកំណត់អាយុកំណត់ពេលកំណត់ភូមិឋាននេះទេណូដូចរឿងកឋិនអ្នកខ្លះនិយាយថាម៉េចអីអាយុត្រឹម20 20ជាង30ឯនោះធ្វើកឋិនបានទេធ្វើកឋិនទៅអាចរកស៊ីធ្លាក់អីចឹងឬថាងប់ពីក្មេងចឹងញោមម្នាក់គាត់ខមមិនសួរអាត្មាយ៉ាងណែតែមិនបានឆ្លើយគាត់គាត់ថាដឹកគុណកណាអាយុប្រមាណទៅមិនអាចធ្វើកឋិនបានអើញោមញោមញោមពិបាកម៉េះពេលណាដែលញោមនៅក្បែរវត្តឃើញលោកអត់ជីវរប្រើញោមចាំបាច់សួរអាយុដែរញោមនៅវត្តណានៅផ្ទះក្បែរវត្តលោកចាំប្រសា10អង្គគឺជីវរលហើយអញ្ចឹងបើញោមកើតក្តីអាណិតញោមដែររាប់អាយុអត់ឯកណ្ណាអាយុមិនទាន់ដល់ទេដូចគុណអើយចង់ប្រគិនជីវរដែរចង់យកជីវរទៅប្រគិនដែរប៉ុន្តែអាយុកណ្ណាមិនទាន់ដល់សោះយកទៅប្រគិនឲ្យដូចគុណក្រាលកឋិនតិចមានរឿងមានរាវទៅញោមសាកគិតមើលសំហេតុសំផលដែរញោមមិនពិចារណាខ្លះទៅអីបានតែនិយាយរឿងអាយុរឿងកាលទៅវិញបើពីចំនួនម្ដាយជួនណាគេថាបើចង់ធ្វើបន់ហាមធ្វើផ្ទះបែបមុខទៅកើតនឹងហាមធ្វើផ្ទះបែបមុខទៅលាច់អញ្ចឹងណាអ្នកណាមិនធ្វើផ្ទះបែបមុខទៅកើតធ្វើបនបានបនទេតើតានរៈជួនប្រុសស្រីនឹងធ្វើផ្ទះបែបមុខទៅកើតបែបមុខទៅរកព្រះអាទិត្យនោះបានធ្វើបនកានកើតជាបនគេថាអញ្ចឹងបើធ្វើផ្ទះបែបមុខតែពីនឹងអត់បានបនទេសម័យដើមដូនតាយើងប្រតិបត្តិតាមនឹងខ្ញុំសាកកើតមើលអារឿងបនតេតទៅរឿងផ្លូវចិត្តចិត្តល្អជួយគេសោះវាតេតទៅរឿងធ្វើផ្ទះបែបមុខទៅលេចទៅកើតទៅអីបន្តថាយ៉ាប់នោះយ៉ាប់ដល់ពេលនាំគ្នាធ្វើផ្ទះបែបមុខទៅកើតបរាំងគេចុះមកស្រុកយើងគេអភិវឌ្ឍខ្នល់ជាតិនោះគេមិនធ្វើខ្នល់ជាតិពីត្បូងទៅជើងដល់ពេលធ្វើគ្នាខ្នល់ជាតិពីត្បូងទៅជើងតែផ្ទះដូនតាយើងបែបមុខទៅកើតដល់ពេលយើងទ្រង់ជ្រុងបែបមកខ្នល់ជាតិដល់ពេលគាត់ត្រូវការដើមមកខ្នល់គាត់ដាក់ជាប់អាចជ្រុកទៅបន្តងហើយនឹងគាត់នៅថាសេរីសួស្តីរបស់គាត់ម្លេះទៀតមកថាយីយ៉ាប់យ៉ាប់យ៉ាងនោះដូចថាអត់ទម្លាប់ការគិតហ្មងខ្ញុំខ្មែរយើងអត់ទម្លាប់ការគិតដូចអួតមិនដឹងមួយញ៉ាំបានធ្លាប់មានញោមខ្លះគាត់និយាយថាខ្មែរយើងវាស្រួលពេកវាដេកស៊ីសបោសบายច្រើនពេកទៅវាអត់សូវគិតក្បាលយើងវាចិត្តទៅស្ពឹកស្ពឹកហ្មងតកូនតចៅហ្មងគ្រាន់តែរឿងកប៉ិកកប៉ុកសោះក៏មិនអាចគិតចេញណាបើគិតទៅគិតមកជាការយល់ឃើញបោះអាត្មាថាខ្មែរយើងមិនទាន់យល់ត្រូវនៅជាប់ទៅក្នុងរឿងជំនឿរឿងប្រពៃណីនិងខុសឆ្គងច្រើនណាប៉ុន្តែការបដិបត្តិទៅក្នុងប្រពៃណីនោះឃើញថាតិចជាងពីមុនមិនមែនដោយសារការយល់ដឹងចូលទៅជំរះទេតែដោយសាររវល់រវល់រកស៊ីច្រកកាពះអញ្ចឹងទៅវាខានបានធ្វើរឿងយ៉ាងយ៉ាងតែបើសិននៅរស់នៅដូចពីដើមវិញនៅទៅដូចដើមអញ្ចឹងមានថាការយល់របស់យើងនៅតិចណាញោមសាក់គិតមើលបើប្រសាមពុតសំដែងអញ្ចឹងតើញោមគួរសង្កត់ធ្ងន់រឿងថ្ងៃខែនឹងទៀតអត់រឿងទីថ្ងៃនេះថ្ងៃនោះទៅមើលគ្រូមើលអីអញ្ចឹងណាឬមួយមើលខ្លួនឯងហ្មងត្រូវការធ្វើកម្មវិធីមង្គលការញោមមើលទៅថ្ងៃនេះថ្ងៃអីថ្ងៃច័ន្ទអូថ្ងៃច័ន្ទបានគេចូលធ្វើការងារអស់ហើយសាច់ញាតិមិនអាចមកចូលរួមបានចាំថ្ងៃអាទិត្យគេសម្រាកអញ្ចឹងទៅថ្ងៃនេះបងប្អូនតន់ជុំនេះថ្ងៃណាចាំជុំនេះចាំរៀបចំប្រមព្រៀងណាថ្ងៃនេះមេឃស្រួលទេរដូវភ្លៀងចាំដល់ខែរាំងចាំធ្វើអញ្ចឹងគិតខ្លួនឯងអញ្ចឹងទៅណាស្រួលហ្មងមិនចាំបាច់អីទៅពឹងរឿងគ្រូមិនថាអូយ៉ាប់យ៉ាប់យ៉ាងនោះរឿងកប៉ិកកប៉ុកប៉ុណ្ណឹងសោះប្រសាមពុតបានសម្ដែងហើយថាតាល្ងង
សង្កត់ធ្ងន់រឿងពេលវេលាខ្លាំងពេកប្រយោជន៍ដែលត្រូវបានភ្លាមភ្លាមក៏កន្លងហួសបាត់ទៅផ្ទុយមកវិញប្រយោជន៍ឯណាដែលកើតចេញពីដៃអ្នកហើយសាងសុខសាងប្រយោជន៍សាងសុភមង្គលដល់អ្នកអានោះបានឈ្មោះថាអ្នកខត្តឫកដែលប្រពុតសំណែងពួកផ្កាយពួកតារាស័កពួកក្តារខៀនក្តារមនេះជួយបានឡើយអញ្ចឹងណាបើយើងយករឿងនឹងមកកឹតត្រង់រឿងសង្គមយើងអត់ដេកចាំប្រអិនប្រព្រំទេគ្មានទេខ្ញុំដាច់ខាតជប់សង្ឃឹមទៅអានៅវិថ្មេងក៏ធ្លាប់មានក្តីសង្ឃឹមនឹងរឿងនោះដែរចេះដេកគិតអូយស្រុកអញឯណាបានអញ្ចឹងឯងបែរជំនាន់ម៉ែឪអញក៏បាក់អញ្ចឹងឯងចាំមើលជំនាន់អញវិញប្រហែលជាអ្នកមានប៉ុនគេមកម៉ែណយលើគេនិយាយចឹងអញ្ចឹងមែនដល់ទៅពេលមើលហេតុមើលផលយូរទៅអូអត់មានផងឯប្រឆោតមានអិនមានព្រមណាជួយបើទៅសិក្សាអំពីប្រវត្តិព្រះផងព្រះនិព្វានមកបានប្រមាណជា500ឆ្នាំ500ឆ្នាំជាងពួកគេហៅថាពួកថ្មិលពួកថ្មិលហ្នឹងគេចង់និយាយពួកមិលខៈហ្នឹងគឺជនជាតិគឺជាពួកមនុស្សព្រៃដែលនៅប្រទេសឥណ្ឌាដែលវាកពួកគណៈបានច្រើនទៅច្រើនទៅដឹកនាំដោយស្ដេចថ្មិលរបស់គេនោះគេបានឡើងក្រុងរាជនៅប្រទេសឥណ្ឌាមានអីសម្រាប់ពិខុសងពួកសម័យនោះពួកសាសនាផ្សាយនៅឥណ្ឌាច្រើននោះដុតសាលាសម្រាប់លោកអាកកទាំងព្រះរហន្តក៏អាកកដែរសម្រាប់លោកឡាំងពីយដុតវិហេដុតវត្តដុតកំពីដុតអីបំផ្លាញពុទ្ធបរិស័ទកំចាត់ឡើងខ្ទេចខ្ទីអស់ពេលនោះព្រះរហន្តមកក្រុមលោកពឹងពាក់បានឲ្យជួយពឹងពាក់មែនណាព្រោះលោកមានរិទ្ធនោះលោកទៅពឹងពាក់បានថាក្នុងការជួយបានទេឬនឹងរឿងរបស់មនុស្សទៅជួយមិនអាណាទៅហាមគាត់គេមិនខ្ញុំសាកគិតមើលព្រះរហន្តណាដែលលោកអាចពឹងផ្អិនបានឲ្យជួយផងមានរឿងមានរ៉ាវមានកុំហាបបិទអត់ខ្វល់ខ្វាយបានថាខ្ញុំកណាជួយបានទេរឿងរបស់មនុស្សទេជួយមិនបានអានោះផ្សេងគ្នាហើយយើងថ្ងៃដេកដុតធូបសង្ឃឹមណាដុតធូបសង្ឃឹមឲ្យដេកចាំដុតធូបសង្ឃឹមថានឹងមានអ្នកណាគេមកជួយអ្នកណាគេមកជ្រងអីយ៉ាងចឹងខ្ញុំសាកគិតមើលទៅរួចអត់ទៅរួចទេបានថាខ្មែរយើងនៅយើងដើម៣វប្បធម៌ច្រើនណាមែនវប្បធម៌ដើម្បីយើងឯងតែកាលណាមានពាក្យមានសម្ដីឯណាដែលគេឃោសនាដែលគេនិយាយមកដាក់ឲ្យយើងថាបើយើងនឹងដើម្បីវាមកត្រូវទៅតាមអាយើងដើម្បីវាថាហេតើគេដាក់មកមិនឯងត្រូវទៅតាមទៅអញ្ចឹងអានឹងយើងដើម្បីវាតែបើវាដើម្បីយើងយើងពិចារណាអីមើលទៅដូចអត់កើតជាប្រយោជន៍អីផងមានតែបំផ្លាញមានតែធ្វើឲ្យពួកយើងទន់ជ្រាយអត់មានកម្លាំងអត់មានអីអញ្ចឹងអានឹងយើងប្រកាសជាកើតចិត្តដាំបើថាយើងកើតការពិចារណាហើយធ្វើការលះវាចោលអានឹងវាអញ្ចឹងវាផ្សេងនេះអញ្ចឹងបើញោមជាពុទ្ធសាសនិកពិតញោមគួរតែគិតកន្លែងហ្នឹងតើពុទ្ធប្រអងនិយាយម៉េចញោមយល់ទេបើញោមពិតជាពុទ្ធសាសនិកពិតណាញោមត្រូវគិតកន្លែងហ្នឹងតើបើសាមពុទ្ធប្រអងនិយាយយ៉ាងម៉េចប្រអងបាននិយាយថារឿងពេលវេលាมันសំខាន់ទេកុំសង្កត់ធ្ងន់លើវាមិនមែនជាមង្គលទេពេលវេលានោះមនុស្សអ្នកកំណត់ទេរឿងថ្ងៃរឿងខែនោះបើអ្នកឯងធ្ងន់ទៅរឿងពេលវេលាខ្លាំងពេកប្រយោជន៍ដែលត្រូវកើនោះវាអាចនឹងហួសទៅផ្ទុយមកវិញប្រយោជន៍ឯណាដែលអ្នកធ្វើហើយវាកើតដល់អ្នកឯងផ្ដល់សុខដល់អ្នកឯងអានឹងបានឈ្មោះថាជាអ្នកខត្តឫកមានន័យថាជាមង្គលជាសេរីជាសួស្តីព្រោះសួស្តីនោះវាមានពីរផ្លូវទី1សួស្តីខាងកាយកាយយើងសុខវាស្រួលវាសុខភាពបរិបូរមានកម្លាំងកាហែងអីស្រស់ថ្លាទៅគេហៅថាសេរីខាងកាយដល់ពេលផ្លូវចិត្តរបស់យើងផលរផងកើតចេញពីការយល់ដឹងកើតចេញពីការជំរះមន្ទិលរឿងកិលេសហ្នឹងណាចិត្តស្រស់ថ្លាយ៉ាងមកអាហ្នឹងគេហៅថាសេរីឬមង្គលផ្លូវចិត្តអាទាំងអស់ហ្នឹងវាកើតចេញតែពីនេះឯងហ្នឹងវាគ្មានមកពីណាណាទេខ្ញុំយល់ទេ
ប៉ុន្តែមកអំពីយើងនឹងមិនបានគិតត្រង់ចំណុចហ្នឹងទៅជាសង្កត់ធ្ងន់ថារឿងសេរីមង្គលទាំងឡាយហ្នឹងវាអាចមកអំពីថ្ងៃខែឬវាមកអំពីគ្រូម៉បើមិនដូច្នោះទេវាអាចមកអំពីឥទ្ធិពលឥទ្ធិឫទ្ធិរបស់អ្នកមានអំណាចណាមួយរួមទាំងព្រះផងអ្នកខ្លះចឹងយល់អ្នកខ្លះអ្នកខ្លះហ្នឹងគាត់រាប់អានប្រពុតគាត់ថាខ្ញុំកណាសូមដល់ប្រពុតទីទីពឹងមានន័យថាម៉េចមានន័យថាព្រះអង្គហ្នឹងប្រកាសជាមានអំណាចមានឥទ្ធិពលណាមួយពួកព្រះផងឬថាព្រះព្រះអស្ចារ្យប្រកាសជាមានឥទ្ធិពលមានអំណាចណាមួយដែលអាចបញ្ចេញក្តីសោកឲ្យគាត់ហ្មងខ្ញុំយល់ទេដោយគាត់នឹងមិនចាំបាច់ធ្វើអីទេត្រឹមតែអង្វរកសុំអំពីប្រពុតមកដោយការយកធូបយកទៀនយកផ្កាដល់តែមែនតែនទៅស្រោចទឹកមកផ្ទិលទៅលើពុទ្ធរូបណាខែប្រាំងនោះដុសក្អែលជូតកសែងបាញ់ទឹកអបអីណាអូយប្រងព្រាតអានឹងគឺការធ្វើដោយការអង្វរករបស់គាត់ត្រឹមតែយើងធ្វើបែបហ្នឹងមកអាចថាព្រះអង្គនឹងពេញចិត្តអញ្ចឹងណាព្រះអង្គនឹងដឹងទៅព្រះអង្គពេញចិត្តព្រះអង្គគឺជាឃ្លាំងនៃសេរីឃ្លាំងមង្គលព្រះអង្គអាចផ្ដល់ក្តីសុខឲ្យខ្ញុំកណាបានតែម្ដងអញ្ចឹងណាដល់ពេលអញ្ចឹងធ្វើឲ្យពួកគាត់នឹងអសកម្មនៅក្នុងការងាររបស់គាត់ហើយក៏មិនចាំបាច់ប្រើខួរក្បាលក្នុងការគិតដោះស្រាយបញ្ហាឲ្យដែរព្រោះក្តីទុកគាត់អាចនឹងវល់ព្រះឲ្យជួយបន្សាត់ទៅឯក្តីសុខគាត់អាចវល់ព្រះឲ្យអ្នកសាងឲ្យខ្ញុំយល់ទេខ្មែរយើងមិនមែនត្រឹមតែសំពះដុំថ្មអរិយអ្នកតាសុំក្តីសុខឲ្យដល់តែមែនតែនពុទ្ធសាសនិកសោះហ្នឹងទៅជានាំគ្នាសំពះប្រពុតទ្រូបសូមឲ្យព្រះអង្គនឹងឲ្យនេះឲ្យនោះមកទៅរួចទេខ្ញុំទៅរួចទេបើសិនបើប្រពុតចង់ជួយនោះក៏ជួយមិនបានផងហ្នឹងកុំនិយាយពីរឿងកុំនិយាយពីរឿងព្រះអង្គបរិណិព្វានជួយមិនបានសូម្បីតែព្រះអង្គគង់នៅណាក៏ព្រះអង្គជួយមិនបានដែរខ្ញុំព្រះអង្គតែជួយបានអីទេព្រះអង្គគង់នៅក៏ព្រះអង្គតែជួយបានដែរភិក្ខុសាមណេរបាសកបាសកាសម័យមុនព្រះអង្គតែជួយបានទេព្រះអង្គគ្រាន់តែជួយប្រាប់ផ្លូវថានេះផ្លូវត្រូវអានេះផ្លូវភ្លឺអានេះខុសទេអ្នកឯងកុំទៅអីចឹងណាជួយកំពៀរុញទឹកចិត្តអីចឹងមានប៉ុន្តែឲ្យរឿងថានេះក្តីទុករបស់អ្នកឯងយើងជួយដោះឲ្យរបៀបដូចព្រះយេស៊ូវគេថាចឹងអត់បានពួកវាទៅរួចឥឡូវក្តីសុខរបស់អ្នកឯងកុំធ្វើអីមិនបាច់អីវល់ថ្វាយបាយថ្វាយទឹកមកយើងបន្តិចមកយើងសាងឲ្យយើងបញ្ចូលហ្មងដូចបញ្ចូលសិលរឿងចិត្តអញ្ចឹងអត់មានអញ្ចឹងតាំងពីសម័យព្រះមកម៉េះញោមឥឡូវព្រះអង្គបរិណិព្វានទៅហើយអត់សល់អីទេបរិណិព្វានគឺការរលត់អត់មានការកើតតទៅអត់មានកំណើតនៅសល់តែរូបសំណាក់ដែលជាតួតំណាងថាបុគ្គលតែរូបសំណាក់ហ្នឹងគឺតំណាងឲ្យបុគ្គលគឺប្រពុតហើយស្រាប់តែញោមនាំគ្នាទៅថ្វាយបង្គំព្រះសម្ពុទ្ធដែលសង្ឃឹមថាព្រះអង្គនឹងមានឥទ្ធិឫទ្ធិឥទ្ធិពលអំណាចបារមីស្អីមួយមិនដឹងស្អីទេមិនដឹងស្អីប្រកបទេប៉ិនដឹងថាឲ្យតែសំពះសូមទៅអាចនឹងផ្ដល់ក្តីសុខឲ្យខ្ញុំកណាតែម្ដងញោមការសំពះពុទ្ធរូបបែបហ្នឹងស្មើនឹងសំពះអ្នកតាមិនសមជាពុទ្ធសាសនិកទេការសំពះបែបហ្នឹងបានតែពួកព្រាហ្មណ៍ថាបរិស័ទរបស់ព្រាហ្មណ៍គេសំពះអញ្ចឹងគេមានអតិទេពរបស់គេ3ទី1គេមានសិវៈវិស្ណុឬសិវៈរូបសំណាយដែលមានផ្កាយនៅកណ្ដាលក្បាលនេះណាខ្ញុំតែឃើញតំណាងរបស់គេនោះសិវៈហ្នឹងមានសិវៈហើយនឹងប្រព្រំហើយនឹងប្រអិន3ធំធំមួយដើរតួនាទីបង្កើតភពផែនដីគេថាអញ្ចឹងបង្កើតទឹកបង្កើតដីបង្កើតមនុស្សបង្កើតសត្វគេថាគ្រប់យ៉ាងចេញពីគេចេញពីលិង្គរបស់គេយ៉ាងមិនគេធ្វើលិង្គមួយថ្មប៉ុណ្ណេះណាជាមួយប្រម៉ែឧមាវតីនោះនៅជាមួយគ្នាទៅបង្កើតពួកយើងនោះគេថាអញ្ចឹងខ្ញុំកើតវាក្នុងអត់
កែងលោមខ្ញុំកើតពីម្ដាយដែរម្ដាយខ្ញុំអ្នកបង្កើតដែរពុករបស់ខ្ញុំដែរឬមួយក៏កើតពីលិង្គវេស្សវៈនៅអង្គរដល់ពេលអតិទេពរបស់គេមួយទៀតនោះមិនដឹងរូបរាងនៅណាទេប៉ុន្តែពួកគេនឹងដើរតួនាទីអ្នករសាហើយបើសិនជាសេវៈបង្កើតហើយអញដៃស្ដាំអញរសាណាអញឲ្យសេរីសួស្តីអាណាគេយកចិត្តទុកដាក់អញអញឲ្យជោគជ័យចម្រុងចម្រើននេះគេនិយាយអគុយតែទៅផ្ទះមួយថ្ងៃមួយថ្ងៃនោះទៀតដល់ពេលមួយទៀតដើរតួនាទីមកផ្លាញមើលតាណាមសូវស្រួលមិនគោរពអញអញផ្លាញឯងណាមួយអ្នកបង្កើតដល់មួយអ្នករសាអ្នកបដោះបដាលថែមទៀតដល់មួយទៀតអ្នកផ្លាញ3យ៉ាងរបស់គេនោះគេយល់ថាពួក3យ៉ាងហ្នឹងមានអត្តពលមានអំណាចអាចនឹងដោះក្តីទុកពួកគេបានហើយអាចនឹងឲ្យក្តីសុខដល់ពួកគេបានបរិស័ទរបស់ព្រាមគ្រប់គ្នាយល់អញ្ចឹងដល់ពេលអញ្ចឹងការសំពះទៅលើអតិទេពណាមួយរបស់ពួកគេណាគឺពួកគេសង្ឃឹមថាដោយការអង្វរកយកចិត្តទុកដាក់ឲ្យនេះឲ្យនោះបន្តិចបន្តួចទៅលើដុំថ្មហ្នឹងព្រះរបស់គេអតិទេពរបស់គេកាត់ការគប់ចិត្តគេមុខជាដោះក្តីទុកឲ្យហើយគេនឹងប្រទានក្តីសុខឲ្យពួកគេមិនចាំបាច់ប្រើក្បាលគិតដើម្បីដោះស្រាយបញ្ហាអ្វីឡើយពេលណាដែលមានទុកដល់ខ្លួនប្រហែលជាមកពីខ្លួនឯងមិនបានអើពើនឹងព្រះហើយពេលណាដែលក្តីសុខកើតដល់ខ្លួនឯងអូមកអំពីព្រះប្រទានហើយដល់ពេលអញ្ចឹងមនុស្សចោលខ្លួនឯងខ្ញុំមនុស្សចោលខ្លួនឯងខ្មែរយើងអញ្ចឹងយូរហើយខ្ញុំត្រូវដឹងណាដែនដីដល់ពីដើមឡើយដល់ចិនសម័យមហានគរទល់ចិនទល់នឹងចម្ប៉ាមានយួនទេពួកដីពួកយួនអីនេះមិនទាន់មានទេទល់ជាមួយចម្ប៉ាខាងលិចឈៀងខាងត្បូងនោះទល់ជាមួយពួកជ្វាពួកឥណ្ឌូនេស៊ីខ្ញុំយល់អត់អញ្ចឹងណាឯចំណែកគឺមានតែប៉ុណ្្នឹងទេមានប៉ុណ្្នឹងទៅខាងនេះនេះខ្ញុំឃើញប្រវត្តិនេះប្រវត្តិរបស់ខ្មែរយើងនេះនៅតាមប្រាសាទនៅតាមប្រាសាទខ្ញុំឃើញរូបចម្លាក់អត់អារូបចម្លាក់គេច្បាំងគ្នាមានច្បាំងមួយយួនពីណោទេអត់មានឃើញដួនទេគឺច្បាំងជាមួយចាមសម័យអង្គរណាមានតែច្បាំងជាមួយចាមទាហានចាមនិងទាហានខ្មែរច្បាំងគ្នាគេធ្វើរូបចម្លាក់ឲ្យមើលពីដើមវាអត់ទាន់មានយួនយួននឹងទៅដើមយើងមកណាដល់ពេលខាងនេះក៏គ្មានសៀមដែរចម្លាក់ដែលនិយាយពីរឿងសៀមនៅក្នុងប្រាសាទព្រះអង្គរអង្គរវត្តអត់មានទេមានតែជ្វាខ្ញុំយល់អត់មានតែឥណ្ឌាឥណ្ឌាជ្វាចិនហើយនឹងចម្ប៉ាចាមពីមុនទឹកដីយើងធំប៉ុន្តែវារលីបន្តិចម្ដងបន្តិចម្ដងប្រជាជនក៏ងាប់បន្តិចម្ដងបន្តិចម្ដងរ៉ែសម្បត្តិធម្មជាតិរលីបន្តិចម្ដងបន្តិចម្ដងគុណធម៌របស់មនុស្សខ្មែររលីងតិចម្ដងតិចម្ដងថាមកពីណាយោមកមានមូលហេតុចម្បងរបស់វាគឺមកពីគ្រប់គ្នាសំពះដុំថ្មសំសក់អ្នកសំពះដុំថ្មសំសក់ក្នុងចិត្តរបស់ពួកគេមានន័យថាគេមានអារម្មណ៍យ៉ាងម៉េចគេថាក្តីសក់និងក្តីទុករបស់គេមានអ្នកចាត់ចែងឲ្យហើយពួកគេធ្វើខ្លួនឲ្យតែល្អចំពោះអតិថិជនរបស់គេទៅដោយការសំវរកទៅអាចនឹងបានសក់អញ្ចឹងបើសិនជាក្តីទុកកើតឡើងដល់ពួកគេក៏អាចមកអំពីយើងមិនយកចិត្តទុកដាក់នឹងព្រះនងហើយដោយពួកគេមិនចាំបាច់ប្រើចំហដោះស្រាយដោយខ្លួនឯងឡើយខ្មែរយើងលើវាអញ្ចឹងដល់តែមែនតើពុទ្ធសាសនាចូលមកសុភះព្រះគឺសុភះយ៉ាងទៀតបងឲ្យសូមឲ្យយ៉ាងនេះសូមឲ្យយ៉ាងនោះខ្ញុំកណាកើតទុកខ្លាំងណាសូមឲ្យបាត់បងទៅវិនិច្ឆ័យសូនទៅអេវ៉ាំងសុភះអញ្ចឹងមានន័យថាឲ្យព្រះជួយដោះទុកហើយសូមសក់អំពីព្រះអត់បានដាច់ខាតហើយតើសុភះព្រះមកអញ្ចឹងហើយតាំងពីនៅក្មេងរហូតដល់សក់ស្កូវសុភះអត់សមដូចចិត្តតាំងពុទ្ធសាសនាដឹងស្អីទេការពុទ្ធសាសនា10 20ឆ្នាំមិនបានអីសោះវាចុះវាមកដល់3បាននោះតែមិនយល់ត្រូវឯណាដល់ពេលយេស៊ូវគេឲ្យមិនតិចទៅក៏ត្រូវបាត់ទៅគេគឺព្រះគេចូលដល់មកផ្លែតែបានប្រាក់ខែភ្លាម
អនុមោទនីសាធុចឹងទៅនឹងសោមស្លាស់ទៅព្រះពុទ្ធមិនឲ្យយើងពឹងចឹងខ្ញុំការពឹងព្រះពុទ្ធមិនពឹងឲ្យព្រះអង្គសាងសុខឲ្យទេប៉ុន្តែអ្វីណាដែលហៅថាទីពឹងគឺត្រង់ថាយើងវាស្គាល់ផ្លូវខ្ញុំយល់អត់យើងវាងឹតសូនឈឹងមិនដឹងដើរទៅណាចឹងណាមិនដឹងដើរទៅណាដល់ពេលចឹងមានព្រះពុទ្ធនឹងមកបំភ្លឺព្រះអង្គមកបំភ្លឺឲ្យយើងដឹងបំភ្លឺឲ្យយើងដឹងខុសដឹងត្រូវខ្ញុំយល់អត់ដល់ពេលយើងដឹងខុសដឹងត្រូវយើងដើរទៅបានសេចក្តីសុខដល់ខ្លួនចាត់ទុកថាទីពឹងរបស់អាត្មាអញកើតចេញពីព្រះពុទ្ធគឺពឹងចឹងទេហើយពឹងប្រការមួយទៀតត្រង់ថាបើព្រះអង្គគង់នៅទេអញក៏បានជ្រះថ្លានឹងព្រះថ្វាយទានចឹងទៅអកុសលចិត្តដែលកើតចេញពីសេចក្តីជ្រះថ្លាហ្នឹងក៏វាជាតួសង្ខារចាត់ចែងឲ្យយើងបានក្តីសុខដែរអាចថាបានទីពឹងមួយក្នុងបរលោកដល់ពេលពឹងទី2ហ្នឹងចំណេះដឹងកើតចេញអំពីគ្រូគឺព្រះពុទ្ធអ្នកបង្រៀនហើយបានទីពឹងទី2ឲ្យពីដើមឡើយងឹតឈឹងឥឡូវស្វាងហើយពឹងទី2ដល់ពេលពឹងទី3មានន័យថាយកប្រសាមពុទ្ធនឹងជា idol ជាគំរូក្នុងការរស់ដំណើរជីវិតបែបព្រះពុទ្ធនឹងទៅស្រាលទៅសនុកល្អអញ្ចឹងណាចាត់ទុកថាបានទីពឹងត្រង់ហ្នឹងញោមដល់ពេលយើងមកពឹងប្រសងមានន័យថាអើលោកមិនមែនជាព្រះទេប៉ុន្តែអាចនិយាយបានថាជាអ្នកដែលសិក្សាមេរៀនតអំពីព្រះពុទ្ធរឿងស្និទ្ធជាងយើងអញ្ចឹងបែបជាមេរៀនរបស់ព្រះពុទ្ធទាំងឡាយនៅលើប្រសងនោះហើយអញ្ចឹងណាញោមក៏ចូលទៅរកលោកដើម្បីសួរនាំឲ្យលោកបង្ហាញពីខុសពីត្រូវឲ្យខ្លួនឯងក៏គិតតាមនោះឲ្យភ្លឺស្វាងខ្លួនឯងទៅកាត់សធាទៅហើយត្រង់ថាខ្ញុំកណាសូមប្រគេនបាយប្រគេនទឹកនេះណាមកអំពីយើងចូលទៅរកលោកដៃទៅទេវាមិនសមជាសាមីកម្មក៏ប្រគេននៅតិចតួចនេះគុណអើយនេះគុណគ្មានគ្រួសារគ្មានម៉ែគ្មានឪគ្មានមុខរបរអាជីពអីទេព្រោះនៅសារគេកណាមានសមានចិត្តរាប់អានក៏ប្រគេនរបស់តិចតួចនឹងទី1បានជាខ្ញុំកណាប្រគេននោះមិនមែនប្រគេនព្រោះចង់បានអីទេកុំច្រឡំខ្ញុំកណាប្រគេននឹងរបៀបដូចចូលទៅលេងមនុស្សចាស់អញ្ចឹងណាមានរបស់ជាប់ទៅនឹងដៃបានវាសមវិញទេប្រគេននឹងនៃទី1គឺអញ្ចឹងទេដល់ពេលប្រគេននឹងនៃទី2ហ្នឹងកើតចេញពីក្តីអាណិតឃើញលោកលំបាកអញ្ចឹងអាណិតមកយកទៅឲ្យមកទោះជាចង់ស្ដាប់ធម៌ឬមិនស្ដាប់ធម៌អត់អត់ទេគឺចង់ទៅឲ្យលោកមកព្រោះឃើញអាណិតលោកពេកហ្នឹងប្រគេនព្រោះហេតុទី2មិនមែនសុំអីទេដល់ពេលប្រគេនព្រោះហេតុទី3ព្រោះខ្ញុំកណាជ្រះថ្លានឹងដឹកគុណជាមនុស្សល្អអញ្ចឹងណាកើតក្តីពេញចិត្តក៏ប្រគេនទៅប្រគេនក្នុងន័យទី3អត់មែនចូលទៅដើម្បីសុំប៉ាន់មើលពុទ្ធបរិស័ទនៅវត្តអាត្មានៅនឹងពុញក៏គូក្តីព្រឹកឡើងបើកភ្នែកមិនទាន់ដឹកគុណស្រោចទឹកកណាតិចមើលសយោបាញ់ព្រូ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 បើចូលទៅថ្វាយលោកសុភ័ងទឹកសតតែមកជុងអីបន្តិចទួយបាយតែមកប្អប់របស់គាត់ជាមួយគាត់សុំសុំវិញសិទ្ធិសម្បត្តិស្ដេចចាក់សុំខ្ញុំសុំកាត់ដែរបាយប្រអប់ប្រគេនមកថងឲ្យសុំសម្បត្តិតែចាំងកើតជាប្រអិនប្រព្រំអីចឹងសុំអត់បើសិនបាជិះបានគុំឲ្យទេអាត្មាអូថោអាត្មាជប់ឲ្យចុះញោប្រគេនអាត្មាមកសុំអីអាត្មាឲ្យនងនេះឌីគុណកណាប្រគេនបាយមកប្រអប់កណាសុំសម្បត្តិឋានសួគ៌វិញសុំគ្នាខ្ញុំសុំសុំអីយ៉ាងហ្នឹងតាមពិតទៅវាសុំមិនបានងផងវាទៅមិនរួចទេការចូលទៅពឹងប្រសងសង្ខាំងសណាំងកឆាមីណាញោមណាញោមអ្នកសមាទានសិលសង្ខាំងសណាំងកឆាមិនឹងខ្ជិលវែងឆ្ងាយថាពឹងប្រសងជាទីពឹងក្នុងទីនេះមកពយល់ថាលោកជាអ្នកដំណំពីព្រះដឹងមេរៀនរបស់ព្រះអញ្ចឹងចូលទៅសិក្សាពីលោកមិនមែនឲ្យលោកបញ្ចោសិលឲ្យទេប៉ុន្តែគឺទៅសួរនាំពីបញ្ហាទៅបានកើតការចេះដឹងហើយយកមកបដិបត្តិខ្លួនឯងហើយរឿងរបស់ដែលយើងឲ្យទៅលោកឲ្យព្រោះក្តីអាណិតឲ្យព្រោះក្តីគោរពអីចឹងទៅអញ្ចឹងណាមានប្រមាណក៏ប៉ុណ្ណោះទៅតាមសំគួរលោកមិនដែលប្រកបប្រខំទេបាទសពថ្ងៃអត់ចូលទៅយ៉ាងខ្ញុំសពះព្រះក៏មិនត្រូវសពះលោកក៏មិនត្រូវសពថ្ងៃតែញោមសពះព្រះសុំអាត្មានិយាយបង្អើបបន្តិចញោមណាដែលសពះពះសពះព្រះសពះព្រះសុំញោមមិនមែនជាពុទ្ធសាសនិកទេ
ឲ្យតែញោមលើកដៃសំពះព្រះហើយសូមគឺជាព្រំមាញ់គឺជាបរិស័ទរបស់ព្រំមាញ់ព្រោះព្រំមាញ់គេសំពះអញ្ចឹងជាសំពះសេវៈសំពះវិស្ណុណរាយអ៊ីស្វារៈណរាយណៈស្អីណាព្រះអិនអាគីណេសសំពះអស់នោះគឺសូមសុខនិងសូមឲ្យជួយដោះទុក្ខបរិស័ទរបស់ព្រាមគេសំពះអញ្ចឹងឯចំណែកយើងតាហ៊ានសំពះព្រះអញ្ចឹងសំពះពុទ្ធរូបអញ្ចឹងសំពះភិក្ខុសង្ឃសាមណេរអញ្ចឹងគឺញោមគឺជាព្រំមាញ់បរិស័ទមិនមែនជាសាវករបស់ព្រះពុទ្ធទេមែនជាពុទ្ធបរិស័ទទេខ្ញុំប្រយ័ត្នអញ្ចឹងខ្ញុំចូលទៅវត្តហើយទៅជាព្រំមាញ់បរិស័ទប្រយ័ត្នទៅវត្តរាល់ថ្ងៃសំពះព្រះរាល់ថ្ងៃទៅជាព្រំមាញ់បរិស័ទណាខ្ញុំប្រយ័ត្នណាអាត្មាមិននិយាយបង្អើលនិយាយតាមហេតុផលការពិតអញ្ចឹងបរិស័ទសម័យព្រះគេមិនតែសំពះសុំទេខ្ញុំត្រូវដឹងណាតែយើងនឹងវាមិនបានណាគេប្រាប់ឬគ្មានមេគ្មានបាប្រាប់អញ្ចឹងនាំមានសំពះសុំសំពះសុំដល់តែមែនពេលមែនតែសុំសម្បត្តិសុំអីណាសុំដល់ប្រទេសហ្មងព្រះអង្គអើយសុំព្រះអង្គជួយមើលកូនចៅផងបើកប៉ាណេតផងព្រះអង្គអើយព្រះអង្គប្រេតនឹងពៀនបាត់ហើយនោះណាបើកប៉ាណេតមើលផងបញ្ហាស្រុកទេសច្រើនណាធ្វើម៉េចទៅសុំឲ្យប្រទេសយើងនឹងបានស្ងប់សុខសន្តិភាពអីចឹងតើរួចទេដាច់ខាតយ៉ាងហ្មងខ្ញុំអត់មែននិយាយកម្លាចខ្ញុំគឺតើរួចយ៉ាងហ្មងខ្ញុំកុំដេកចាំអត់មានទេអត់មានហើយទីថាឯគុណអើយចេតថាចឹងមិនកណានៅសង្ឃឹមថ្ងៃណាមួយអត់មានសង្ឃឹមបាទឯសែតឲ្យអត់មានបើខ្ញុំមិនធ្វើទេគឺអត់មានសង្ឃឹមហ្មងកុំទៅអសន្សំចិត្តសង្ឃឹមមួយឬពីរថាងកណាស្ដាប់ទៅមានហេតុមានផលចឹងដែរប៉ុន្តែកណានៅទៅសង្ឃឹមថ្ងៃណាមួយទៅអាចនឹងមានអ្នកណាមកជួយជុំជ្រែកអត់មានអត់ចឹងហ្មងដាច់ខាតគឺអត់គឺអត់ចឹងហ្មងខ្ញុំបើក្រៅទៅពីខ្ញុំគឺអត់ចឹងហ្មងអត់ដែរមានទេប្រយ័ត្នណាបើអិនប្រព្រមណាជួយបានដែរប្រពន្ធក៏ជួយបានដែរកុំទៅដេកសង្ឃឹមអីសោះបើក្រៅទៅពីខ្ញុំគឺអត់ហើយយ៉ាងបានគេចេះតែហៅកោកកោឲ្យគិតគូររឿងសង្គមរបស់ខ្លួនហ្នឹងណាពួកគេដឹងច្បាស់ថាវាអត់ទេប៉ុន្តែយើងគ្រប់គ្នាភិរយច្រើនហ្នឹងយល់ច្រឡំថាវាមាននរគ្នាដេកចាំទៅអាត្មាក៏មិនដឹងថាម៉េចដែរបានប្រាប់ញោមអញ្ចឹងពួកអាត្មាដឹងហេតុផលថាអត់អញ្ចឹងមកតែឃើញមានប្រពន្ធតែបង្រៀនអញ្ចឹងផងនិយាយទៅនិយាយមកណាញោមរឿងអ្នកធ្វើបុណ្យកុសលញោមកុំសួរថាដីកូនកណាអាយុម៉ានបានធ្វើកថាអត់ទេព្រោះកថាវាតកតងរឿងញោមអាណិតលោកប្រគិនជីវលោកអាត្រង់លោកយកជីវលទៅធ្វើអីទៅធ្វើអីបានហៅថាកថាកថាមិនមែនបុណ្យទេកថាគឺជាវិធីលោកម្ចាស់ដីកូនដែលចូលរួមស្ដាប់ជួយប្រាប់គ្នាផងកថាមិនមែនបុណ្យទេទៀតកថាមិនមែនបុណ្យទេកណាហ៊ាននិយាយបដិសេធអញ្ចឹងលោកម្ចាស់ណារឿងកណាអាចនិយាយគ្នាបានហេតុផលលើកទៅពីមកហេតុផលមកកណាបដិសេធមកកថាមិនមែនបុណ្យឡើយកថានេះណាជាឈ្មោះនៃវិន័យកម្មជាឈ្មោះនៃពិធីចែកជីវររបស់ភិក្ខុសង្ឃតែប៉ុណ្ណោះបច្ចៈតិចោះញោមញោមអ្នកចូលមើលថ្មីគេលោមម្សិលមិញបានមើលមានន័យថាដល់រដូវចេញវស្សាយើងនៅចំណោះជើងវត្តអាណត្តិលោកបានយកសម្ពុតជីវរ3ផ្ទាំងក្តីមកផ្ទាំងក្តីអាធ្វើឲ្យស្រេចក្តីអាមិនតាន់ធ្វើក្តីនឹងយកទៅប្រគេនលោកប្រគេនមិនមែនប្រគេនបុគ្គលទេព្រោះប្រគេនតាមអង្គក្រៃលោកលោកយកបាត់តែឯងអង្គផ្សេងផ្សេងអត់យើងប្រគេនសង្ឃដោយប្រើពាក្យថាសង្ឃសតេមិសង្ឃសតេមិឬខ្ញុំកណាសូមប្រគេនប្រសងបានហុចឲ្យបុគ្គលតាមម្នាក់ក៏បានដែរជាតំណាងណាហុចដោយកាយឲ្យពលវិជាទៅផ្ញើតគេក៏បានដែរផ្ញើវិសាករត់មកឲ្យទិញជីវើឲ្យផ្ញើឲ្យក៏កថាដែរអូខ្ញុំនៅសាររត់ទៅបានអីអូនឯងជួយទិញជីវើមកត្រៃទៅប្រគេនលោកសង្ឃសតេមិតេតាមទូរស័ព្ទមកណាក៏បានដែរនោះដល់ពេលលោកបានសម្ពុតនឹងហើយมันអាចយកទៅចែកគ្នាតាមអំពើចិត្តបានទេបើព្រះអង្គមិនសម្ដែងកថាវិធីអាចថាចារតិការឬគ្រូសោតនឹងប្រើសិទ្ធិធំយកទៅខ្លួនឯង
ឬថាបានមកដូច្នោះទេបរិស័ទនឹងឯងយកទៅប្រគេនអង្គណាដែលខ្លួនឯងពេញចិត្តអង្គណាដែលលខេលខៈនៅទៅលខេលខៈអត់មានថ្ងៃលែងដើម្បីអនុគ្រោះដល់ភិក្ខុដែលមានបន្តិចមិនសូវមានគេស្គាល់ណាព្រះសម្មាពុទ្ធបានរៀបនៅវិធីមួយវិធីចែកជីវឲ្យស្មើភាពគ្នាហៅថាកថាណវិធីមិនមែនបន្តទេបន្តតតងផ្លូវចិត្តនេះមិនមែនវិធីទេវិធីចែកជីវមានន័យថាបើលោកបានជីវនោះឲ្យលោកជួយធ្វើគ្នាស្រាច់ជួយធ្វើគ្នាស្រាច់អង្គណាដែលចាស់ជាងគេនៅក្នុងនោះជុំគ្នាលើវិហារចាប់ផ្ដើមអើកកមើលមើលអង្គណាជីវចាស់ជាងគេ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 បើឃើញអង្គណាជីវចាស់ជាងគេហើយក្រោកឡើងក្រេះប្រកាប់ប្រាប់ភិក្ខុសង្ឃជុំគ្នានោះថាលើយើងឲ្យជីវដល់ភិក្ខុអង្គនឹងទៅបើការសំគួរដល់សង្ឃហើយយើងឲ្យជីវដល់ភិក្ខុអង្គនឹងទៅបើមានអង្គណាគេមិនពេញចិត្តទេសូមជំទាស់បើពេញចិត្តសូមនៅស្ងៀមប៉ុណ្ណឹងពាក្យសម្ដីគេនិយាយណាគេហៅញ៉ាត់បន្ទាប់មកអង្គដែលបានទទួលជីវពីភិក្ខុសង្ឃនោះមិនមែនចកាច់ចកើទៅឆ្កុយក្រោកក្រេះហ្នឹងទេឲ្យវាដឹងខុសដឹងត្រូវផងខ្លួនឯងហ្នឹងក៏បីលូនលូនយកជីវនោះមកក្រាបមុខភិក្ខុសង្ឃសម្ដែងសេចក្តីត្រេកអរគេហៅថាក្រាលកឋិនគឺសម្ដែងសេចក្តីត្រេកអរដោយប្រើពាក្យក្នុងន័យថាខ្ញុំកណានឹងបានទទួលសម្ពុតជីវនោះអំពីសង្ឃដោយក្តីអនុគ្រោះដោយធម៌ហើយអញ្ចឹងណាដល់ពេលភិក្ខុទាំងឡាយដែលនៅជុំហ្នឹងដែលលោកបានណាលោកក៏ក៏បីសម្ដែងសេចក្តីត្រេកអរទៅវិញមិនមែនមិនមាត់ស្ងៀមពង្ងើយអញ្ចឹងទេវាធ្វើអង្គអ្នកប្រើជីវនោះវាមិនអស់ចិត្តអញ្ចឹងក៏បីសម្ដែងសេចក្តីត្រេកអរទៅវិញគេហៅថាអនុមោទនាដោយប្រើពាក្យថាម៉េចខ្ញុំកណាសូមពេញចិត្តសូមអនុមោទនាសូមត្រេកអរសម្ពុតជីវដែលអាវុសោឯងបានលោកម្ចាស់ឯងបានលោកប្អូនឯងបានគឺត្រឹមត្រូវហើយប្រកបដោយធម៌ហើយមានន័យថាគេឲ្យនោះព្រមព្រៀងគ្នាហើយនិយាយលួងចិត្តណាកុំរំគេអីក៏ប្រើទៅអង្គផ្សេងផ្សេងលោកថៃទេក្នុងន័យហ្នឹងខ្ញុំពុទ្ធបង្រៀនឲ្យភិក្ខុសង្ឃចែកគ្នាឲ្យយុត្តិធម៌ហើយឲ្យល្អអើនគ្នាទៀតគេហៅថាកថាណពិធីឬកថាណកម្មកថាណវិធ័យឬកថាណកម្មត្រង់ណាទៅទៀតដែលហៅថាបុណ្យលោកម្ចាស់ដែលជាវិខុសសាមណេរពងចូលមើលលោកម្ចាស់សាកិតមើលកន្លែងណាទៅដែលហៅថាកថាណជាបុណ្យបុណ្យបានច្រើនណាកថាណញោមបើយើងប្រគេនសពុទ្ធជីវោលោកឥឡូវហ្នឹងមិនបានបុណ្យប្រហែនកថាណហ្នឹងទេត្រង់ណាវិញអត់មានទេណាប៉ុន្តែចុះថាចុះដូចគុណអញ្ចឹងខ្ញុំកណាប្រគេនអីហ្នឹងអត់មិនចិញ្ចិបុណ្យកុសលអីទេចិញ្ចតាបុណ្យកុសលត្រង់រឿងទៀនហ្នឹងហើយពេលញោមប្រគេនលោកញោមប្រគេននៅចិត្តអីគិតតែប៉ុណ្្នឹងឯងដល់នៅកថាណក្តីមិនកថាញនឹងដីខែចូលវសាក្តីអត់ដីណាឆ្នាំណាក៏ដល់ថ្ងៃណាក៏ដល់មានកាលទៀតចូលមេរៀនព្រះអត់មានកាលមានវេលាទេឲ្យតែឃើញលោកអត់យកទៅប្រគេនសួរប្រគេននៅចិត្តអីហេខ្ញុំកណានិតលោកហ៎ចោលភ្នែកទៅឃើញលោកអត់យវប្រើអញ្ចឹងដូចវេទនាភ្នែកចង់ប្រគេនលោកអានោះឯងជាតួបនរបស់ញោមហើយបើសួរថាបនតិចអីច្រើនដីគុណមើលពីទំហំចិត្តតើញោមចង់ជួយខ្លាំងទេញោមមានសេចក្តីជ្រះថ្លាពិតប្រាកដទេញោមមានសេចក្តីជ្រះថ្លាខ្លាំងទេមានសេចក្តីរីករាយទៅក្នុងនោះទេមានសោមនស្សវេទនាទេតើកុសលចិត្តនេះសោមនស្សសកតាំងតតិកតៈសម្បយុតតាំងណាតើញោមនឹងមានសេចក្តីពេញចិត្តខ្លាំងក្លាទេរីករាយទេក្នុងការចង់ជួយគេនឹងប្រកបដោយការយល់ត្រូវទេពិតជាសទ្ធាទេតតិកតៈសម្បយុតតាំងទេអភិធម៌ណាសសង្ខារិកੰអសង្ខារិកੰកើតចិត្តដោយខ្លួនឯងឬមួយត្រូវបានគេប្រាប់គេបបួលថាបើទៅដោយខ្លួនឯងមានតែខ្លាំងហើយតែបើថាត្រូវបានគេទឿនគេជួយនាំអីទៅអាចនឹងខ្សោយនឹងលោកនិយាយតែអញ្ចឹងថាលោកនិយាយតែរឿងទំហំចិត្តបើញោមសួរថាបានច្រើនឯងតិចសួរហ្នឹងតែញោមចង់ជួយខ្លាំងអត់ហើយញោមគិតគេយូរនៅបើញោមថាខ្ញុំកណាទៅនឹកឃើញហ្នឹងអាចបើទៅនឹកឃើញទៅកើតថ្មីថ្មីទំហំចិត្តតិចទេ
ជីវ័នចិត្តមានតិចតែបើញោមគិតថាខ្ញុំកណាចង់ជួយយោឫគុណស្វះស្វែងរោគនឹងចង់កលខែហើយទ្រាំបានមានន័យថាញោមគិតគេមកច្រើនហើយសន្ទុះជីវ័នចិត្តក៏ច្រើនដែរបនកសលអាចទៅតាមនឹងច្រើនតាមនឹងគឺអញ្ចឹងអាញោមអញ្ចឹងបានជាអាត្មាខំលើកខាងដើមថាបនប្រសាមពុតមិនបាននិយាយតាក់ទៅរឿងកាលទេអត់មានតាក់ទៅរឿងចូលវសារឿងចាញ់វសារឿងកាលណាកាលណាបានតិចឯច្រើនអត់មានឡើយបងនិយាយតែរឿងទំហំផ្លូវចិត្តរបស់អ្នកហ្នឹងប៉ុណ្ណាហើយការធ្វើរបស់អ្នកហ្នឹងសមគួរដល់កាលអត់តម្រូវការរបស់គេណាតើយើងឲ្យហ្នឹងត្រូវតំណងនេះមនុស្សកំពុងខ្វះបាយទៅឲ្យទៅមិនកើតឲ្យបាយទៅវាបានឆ្អែតភ្លាមព្រោះមនុស្សកំពុងហេវខ្លាំងឥឡូវបើមនុស្សមានបាយស៊ីប៉ុន្តែអត់មានសពតខោអាវទៅឲ្យបាយទៅអីទៀតឲ្យសពតជីវោទៅអញ្ចឹងណាគឺយ៉ាងឯងប្រពន្ធនិយាយរឿងអញ្ចឹងអត់មែននិយាយពីរឿងថ្ងៃខែអីទេដាក់ឈ្មោះប៉ុននេះប៉ុននោះអត់មានទេខ្ញុំយល់អត់អាត្មានិយាយប៉ុណ្ណឹងចុះនិយាយវិលទៅវិលមកនឹងនិយាយពីរឿងមេរៀនរបស់ព្រះនិយាយពីរឿងប៉ុនហ្នឹងណាតាមឲ្យញោមទៅទួបជាប់ក្នុងរឿងថ្ងៃខែវាតាក់ទៅរឿងថ្ងៃខែទេថ្ងៃខែយើងនៅបង្កើតតាវាដើម្បីយើងយើងបង្កើតវាដើម្បីយើងមិនមែនយើងដើម្បីវាទេមិនមែនតោះដល់ចូលវស្សាមិនអាចប្រគេលោកបានទេឯណាលោកអត់ចពោប្រគេថ្ងៃហ្នឹងទៅខ្ញុំយល់អត់ដូចស្អែកហ្នឹងលោកម៉ូតូបុកឬថាចុះទៅតាក់ចពោឲ្យអស់លេងអញ្ចឹងណាដល់ពេលអញ្ចឹងខ្ញុំថាអេចាំមើលដល់រដូវចូលវស្សារីគុណអើយចេញវស្សាទៅកណាប្រគេបានដល់កាលប្រគេចពោអញ្ចឹងលោកស្លៀកលហើយអញ្ចឹងទៅពេលទៅអញ្ចឹងខ្ញុំមកគិតមើលឥឡូវអាត្មាកូននិយាយប៉ុណ្ណឹងចុះមើលខមមិនរបស់ញោមតិចมันអាចឆ្លើយឲ្យញោមបានគ្រប់គ្នាទេមើលតែខមមិនញោមណាដែលថ្លៃល្មមហើយត្រូវនឹងសាច់រឿងអាចនឹងឆ្លើយហើយញោមម្នាក់ហ្នឹងគាត់ថាម៉េចគាត់ថាពីមុនខ្ញុំកណាជឿលើស្រោចទឹកចងខ្សែអំបោះរៀបបាយសៃខ្សែកថាដែរតែឥឡូវខ្ញុំកណាលះអស់ហើយល្អហើយតាញោមតាមពិតទៅរឿងអស់នោះណាវាមានអតិពលបន្តិចដែរវាត្រឹមតែជាហេតុធ្វើឲ្យយើងនឹងមានកម្លាំងចិត្តញោមអាត្មានិយាយឧបមាងាយងាយស្ដាប់ឧទាហរណ៍ថាញោមខ្លាចខ្មោចខ្លាចអើប៉ុន្តែឲ្យតែបានរបស់ណាមួយដែលគេបិឆោតថារបស់ហ្នឹងឲ្យតែពាក់ឲ្យតែកាន់ថាខ្មោចបិសាចណាក៏មាននៅក្បែរដែរមិនលៀនយោចដល់តែរត់កិច្ចហ្មងប៉ះឆេះដោយអាត្មាបួសថ្មីថ្មីមានដឹងណាញោមហើយបួសហើយហ្នឹងមានដឹងអីសោះសាមណេរតូចយល់ថាជីវរលោកនេះដែលដាក់បន្ទុកកាប់ទៅហើយណាធ្វើបន្ទុកកាប់វិន័យកម្មដាក់ទៅគឺថាមានរិទ្ធបើថាជីវរនឹងមិនទាន់បន្ទុកកាប់ទេខ្មោចប៉ះចាប់បានតែបើថាជីវរនឹងដាក់បន្ទុកហើយអូមិនបានទេខ្មោចចាប់បានទេយល់អញ្ចឹងនៅក្មេងមានដឹងអីសោះមកបោះមានដឹងអីទេដល់ពេលអញ្ចឹងបើមានអត់មានជីវរនៅខ្លួនទេណាអត់ហ៊ានដើរទេយប់ខ្លាចខ្មោចតែដល់ពេលជីវរបានបន្ទុកកាប់ហើយហ្នឹងត្រូវជីវរហើយហ្នឹងសត្វតែកម្លាំងចិត្តនឹងមកពីណាដែរដើរយប់តែឯងតែឯងទៅណាក៏បានដែរអត់ខ្លាចទេព្រោះអាងជីវរហ្នឹងជីវរនៅខ្លួនខ្មោចណាហ៊ានប៉ះវាយល់អញ្ចឹងខ្ញុំគិតមើលទៅជាមានកម្លាំងចិត្តក្លាហានលេខខ្លាចដេកអីដើរទៅតែឯងឯកដាលយប់អត់ពិលអត់អីហ្នឹងប៉ណ្ណាពេលដែលជីវរវាអត់ទាន់មានអត់ទាន់ដាក់បន្ទុកកម្មហ្នឹងនិយាយពីខ្លាចខ្មោចគ្រាន់តែលើថាជីវរដាក់បន្ទុកឲ្យរត់ទៅរកលោកឲ្យលោកជួយបន្ទុកឲ្យខ្លាចខ្មោចចាប់អ
អារឿងបឆោតផ្លូវចិត្តនេះណាវាធ្វើឲ្យយើងយល់ច្រឡំហើយកើតកម្លាំងចិត្តខ្លះដែរដូចជាយើងកំពុងតែសៅមងស្អុះស្អាប់ព្រោះថាវាមិនសូវស្រួលក្នុងខ្លួនក្តៅស្អុះមកពីក្តៅផងមកពីចលហុយផងមកពីរឿងស្មុកស្មាញអីយ៉ាងផងទៅស្រាប់តែគេប្រាប់ថាលោកតាឯណោះបកកែណាស្រោចទឹកអាចដោះចង្រៃបានណាខ្លួនឯងវាកំពុងតែធុញថប់មួយរឿងហ្នឹងដល់ពេលទៅលឺថាលោកណោះអាចជួយយ៉ាងបានទៅតិចតិចវិកើតនៅទំនុកចិត្តទៅលើលោកកើតនៅក្តីសង្ឃឹមណាហើយមនុស្សតែកើតក្តីសង្ឃឹមកើតទំនុកចិត្តអាចនឹងសบายចិត្តឡើងឃើញទេដល់ពេលទៅកន្លែងលោកទៅអង្គុយស្រាច់ស្រាច់នឹងលោកស្រោចទឹកឲ្យផងអីផងចុះវាខែប្រាំងក្តៅចែឯងទៅងុយទៅលោកស្រោចស្រាប់ទៅតិចស្រួលងុយទាំងអាវផងហើយយល់ថាលោកអាចជួយបដិញ្ញាណរាយបានផងចិត្តមិនមានសាឡាហើយវាត្រូវអាទឹកនំផងវាតិចកាយផងទៅបូកផ្សំគ្នាឬថាលោកល្បីផងអីផងលោកឲ្យខ្សែថែមទៀតការពារនេះការពារនោះដេកតែសង្ឃឹមណាប្រកបជាមានសំណាងហើយថ្ងៃនេះចេញទៅវិវត្តវិញមានកម្លាំងចិត្តមកយីស័ក្តិសិទ្ធណាលោកតាដាក់ភ្លាមតិចភ្លាមមកដាក់ភ្លាមតិចភ្លាមបងងុំឲ្យលោកងុយទឹកឲ្យមិនតិចញុំទិញទឹកកកងុយខ្លួនឯងមិនតិចដូចតែគ្នាមកបញ្ញោមយល់ច្រឡំអញ្ចឹងបានលោកចេះតែរស់ទៅឥឡូវទៅរឿងរកស៊ីត្រូវទឹកនោះណាតែបើញោមលេងយល់ខ្លိုင်းហ្នឹងប្រហែលឲ្យបិទបែកពីងហើយតាមមើលបាត់ទៅពេលញោមនៅតែច្រឡំខ្លိုင်းហ្នឹងអេស័ក្តិសិទ្ធិប៉ាកែមែនតែស័ក្តិសិទ្ធិប៉ាកែស្ដាយអី5000 10000កាលណាធ្វើការរោងចក្រប្រាក់ខែ200នោះត្រឹមមកចូលឆ្នាំត្រឹម1000 10000ហ្នឹងទៅអង្គុយផលិតលោកត្រូវទឹកឲ្យស្ដាយអីនេះគុណអាអាមួយគិតអញ្ចឹងអាពីរគិតអញ្ចឹងទៅក៏វាកាត់អាជីពហ្នឹងទៅតែប៉ុន្តែគឺយ៉ាងទេរឿងពាក់របស់ពាក់ខ្សែពាក់អីស្រោចទឹកអីចាក់សាក់ចាក់អីហ្នឹងវាសាងឥទ្ធិពលផ្លូវចិត្តអញ្ចឹងដែរបានជាមនុស្សដែលគិតមកដល់ចេះតែជាប់ទៅក្នុងរឿងចឹងទៅខ្ញុំយល់ទេហើយក៏បន្តអាភិបស័ក្តិសិទ្ធិនឹងមិនឈប់ឈរទៅតែតាមពិតអត់មានអីសោះទៅទេឡតស្មានតែស្រោចទេមិនដែរឃើញកើតអីផងមិនដែរឃើញខ្មោចណាចូលមិនដែរមានទេមិនដែរចេះកើតទុកអីណារហូតដល់ស្មុកស្មាញអីណាទៅពាក់ទៅប៉ិនអីផងក៏មិនដែរស្រោចទឹកអីងូតទឹកទៅខ្លួនឯងទៅខ្លួនឯងឲ្យតែស្អោកាលាត្រៀកដល់ដល់ទៅងើបនឹងងូតទឹកម្ល៉េះងើបឡើងស្អោះថ្ងៃនេះដូចមិនសូវស្រួលទេបែរជាមកវិស្អីហើយតែមើលអត់ទេឲ្យតែស្អោស្រួលខ្លួនហូមកវិស្អោហ្នឹងហើយងូតទឹកសិនគឺអញ្ចឹងខ្ញុំសាវៈរបស់ព្រះអ្នកសិក្សាមេរៀនរបស់ប្រពន្ធគឺស្ដែងស្ដែងមើលពីហេតុផលជុំវិញខ្លួនអញ្ចឹងអត់មែនទៅដេកសង្ឃឹមលឿនណាណាអញ្ចឹងទេតែយើងស្អប់ថ្ងៃវាច្រើនអញ្ចឹងនិយាយទៅប្រាប់ញោមពីរឿងការពិតហ្នឹងអាចប៉ះពាល់គេទៀតគេថាឯងនឹងចេះញុះទេឡើយលោកតាហេហៅអាត្មាថាលោកតាទេអាត្មាមិនតតដល់លោកតាណាញោមហៅលោកតាចាស់អស់ហើយហៅលោកក្មួយលោកបងលោកប្អូនហ្នឹងស្អីលោកតាហ្មងអ្នកដែលលោកតាដែលឮអ្នកសែនដង្វាយថ្វាយព្រះអង្គសំពោជាតិណានាចេះធ្វើបុណ្យចេះសន្សំឲ្យបានគ្រប់គ្រប់ជាតិហើយកុំឲ្យពាក់ព័ន្ធកម្មពៀឮតើខ្ញុំអូខ្វាយទេអ្នកសុំអញ្ចឹងនោះសុំនេះសុំនោះខ្វាយទេអាត្មាឮច្រើនណាមើលយមចង់ឮខ្ញុំដើរទៅកន្លែងព្រះអង្គដងការទៅឯណាក៏បានដែរទៅតែឡូវនោះក៏បានដែរនោះទៅឡូវនោះទៅនោះដើរ speaker ថតទៅអង្គុយស្ដាប់ទៅនោះខ្វាយទេរឿងអ្នកបននេះបននោះខ្វាយទេច្បោអណាគេសុំអីគេទេមិនដឹងទេមានតែខ្ញុំគោក្ដីសិតតែខុសហ្នឹងប្រពន្ធបងមិនបរិញ្ញាអញ្ចឹងអត់ថ្វាយបង្គំលោកក្មួយប៉ោអីប្រានប៉ោខ្ញុំ
ំនួរញោមខ្លះជាស្រ័យផងអាត្មាអត់បានឆ្លើយឲ្យអាត្មាមើលឲ្យកុំលងទៅបាត់ទៅព្រោះឃើញថាវែងឆ្ងាយពេកញោមបានឆ្លើយអីទេញោមសួរដូចវែងឆ្ងាយព្រះសង្ឃអាចទិញស្បង់ចីវរដោយអង្គឯងបានឬទេទានបានញោមពីណាលោកអត់ទិញបានញោមតែកណាក៏ហំកឹតគូគឺលោកអ្នកកឹតគូខ្លួនឯងហើយសំហេតុសំផលហើយសូមលោកប្អូនជួយពន្យល់ថាខ្មែរយើងត្រូវការពារជាតិមុនឬការពារវត្តមុនវាគ្មានអាពាក្យណាថាវត្តគ្មានពាក្យណាមុនគ្មានពាក្យណាក្រោយទេញោមកាលណាយើងលើកពាក្យថាមុនលើកពាក្យថាក្រោយអញ្ចឹងវាអាចធ្វើឲ្យមនុស្សហ្នឹងកើតការគិតថាអឺកវត្តចោលវត្តគិតជាតិអ្នកខ្លះថាអេកវត្តចោលជាតិសិនគិតវត្តវាអត់មានអញ្ចឹងឯងកាលណាបើញោមគិតវត្តឲ្យត្រូវក៏ឈ្មោះថាគិតជាតិបើញោមគិតជាតិឲ្យត្រូវក៏ឈ្មោះថាគិតវត្តដែរតាមពិតទៅណាវត្តអារាមនេះណាបើក្នុងអត្តន័យត្រឹមត្រូវគ្រាន់តែជាទីបណ្ដុះនៃការសិក្សាវត្តណាហ្នឹងក្នុងន័យធំក្នុងន័យទី2ហ្នឹងគឺជាទីសំណាក់របស់អ្នកត្រូវការភាពស្ងប់ស្ងាត់ត្រូវការអប់រំចិត្តកុំថាឡើយតែលោកកុហកក៏ដែរព្រោះវត្តនេះវាកើតចាត់ទុកថាជាទីសំណាក់មួយដែលផ្សេងអំពីពួកកណៈគឺគេរកកន្លែងស្ងាត់គេបង្កើតមួយថ្មីសម្រាប់អ្នកបួសតបោះជីអ្នកសមាទានសិលក៏ហោះណាក៏ដោយដែលគេត្រូវការភាពស្ងប់ស្ងាត់ដើម្បីអប់រំចិត្តណាដើម្បីសម្លឹងពិនិត្យមើលអារម្មណ៍របស់ខ្លួនគេរត់ទៅកន្លែងនោះនឹងទី1ជាទីសម្រាប់ក្នុងការអប់រំចិត្តដល់ពេលក្នុងន័យទី2អាធំនោះគឺវាជាទីផ្ដោះផ្ដាលជាទីសាប្រុសនៅគំនិតបើប្រសងយើងអំពីសម័យដើមលោកប្រើត្រូវលោកតែងយកវត្តនឹងជាសាលារៀនខ្ញុំយល់ទេយកវត្តនឹងជាសាលារៀនបង្រៀនអសរសាស្ត្រខ្មែរបង្រៀនពីសិល្បៈខាងក្រៅផងបង្រៀនពីវត្ថុផងអំពីមុនពួកសម័យដើមកូនខ្មែររៀនតាមវត្តតើទៅតែសម័យប្រាំងហ្នឹងទេដែលគេមានសាលាឯកជននៅតាមភូមិពីដើមឡើយវត្តសាលារៀនផងអីផងមែនទេខ្ញុំចាំហ្នឹងឃើញតែញោមម្នាក់មន្ត្រីរាជការពីបុរាណចេញទៅពីវត្តទេព្រោះវត្តនឹងវាជាទីរៀនសូត្រតែម្ដងពីដើមអាត្មានិយាយពីដើមឯណាប៉ុន្តែយើងឥឡូវមែនទេកន្លែងខ្លះណាដល់ពេលអញ្ចឹងបើយើងគិតគូវត្តឲ្យត្រូវខ្ញុំមិនឈ្មោះថាបានបំផ្លាញចិត្តទេមែនថាមកពីយើងគិតវត្តមុនហ្នឹងគិតតែរឿងវត្តហ្នឹងបានចិត្តអលេអស់ឥឡូវជុំអាគិតវត្តគិតចិត្តសិនមែនអញ្ចឹងឯងបើញោមគិតឲ្យត្រូវខ្ញុំគិតវត្តឲ្យត្រូវក៏ឈ្មោះថាគិតចិត្តដែរតាមពិតទៅវត្តនឹងក្នុងន័យតែពីរទេជាទីសំណាក់បដិបត្តិអប់រំចិត្តរបស់ពួកអ្នកដែលលឿនណាយកាមមួយដល់ពេលទី2ហ្នឹងគឺជាថ្នាបណ្ដោះភាពចេះដឹងអញ្ចឹងណាហើយតែមនុស្សតែចេះដឹងទៅវាយកទៅប្រើនៅក្នុងសង្គមរស់នៅបានដល់ពេលសប្ដថ្ងៃឥឡូវយើងនិយាយថាសប្ដថ្ងៃចោះសប្ដថ្ងៃទទួលស្គាល់ការពិតថាវត្តមិនមែនជាថ្នាបណ្ដោះការសិក្សាទេវាទៅជាទីស្វែងរកនៅប្រយោជន៍របស់ពួកមនុស្សខូចខ្លះហើយនឹងទីស្វែងរកនៅសេរីសួស្តីមង្គលរបស់ពួកមនុស្សដែលយល់ខុសខ្លះភាគច្រើនគឺអញ្ចឹងទៅវិញអញ្ចឹងណាតែខ្លះទៀតក៏ជាកន្លែងដែលបណ្ដោះការសិក្សាដែរតែមានវិសាលភាពតូចណាស់ដោយសារថាបានសម្រាប់តែលោកអញ្ចឹងណាដល់ពេលអញ្ចឹងវត្តដែលយើងប្រើក្នុងន័យមិនត្រឹមត្រូវយើងយកវាទៅប្រើក្នុងន័យត្រឹមត្រូវវាអាចទៅជាបំផ្លាញសង្គមដែរពេលដែលយើងប្រើវត្តក្នុងន័យហ្នឹងណាមួយថ្ងៃគិតទៅរឿងសាងតាមពិតទៅយើងកសាងខ្លាំងសំណងនេះនោះនេះនោះណាវាគួរតែមាននៅក្នុងសម័យដែលតម្រូវការវាឡើងខ្ពស់ដូចថាលោកវាច្រើនអ្នករៀនសូត្រវាច្រើនបានយើងត្រូវធ្វើខ្ញុំយល់អត់លោកនឹងវាច្រើនណាស់អ្នករៀនសូត្រវាច្រើនណាស់ទាំងកុហកទាំងឧបាសកឧបាសិកានឹងវាច្រើនណាស់កើតភាពខ្វះខាតហើយបានគេកសាងអាថ្មហ្នឹង
គាត់សាលាហ្នឹងណាដូចថាសិស្សវាច្រើនគេពង្រីកសាលាឲ្យវាធំតាមហ្នឹងប៉ុន្តែពេលសប្តាហ៍ថ្ងៃលោកលមេលមកលមេលមក2 3អង្គអាតាតាចាមួយពីរយាយជីម្នាក់ពីរអ្នកនៅវត្តហ្នឹងទៅធัวក៏មករៀនផ្លូវលោកក៏មករៀនអីក៏មិនអីដេកចាំទៅវត្តទៅឯងញោមពុទ្ធបរិស័ទនេះគាត់គិតថាកន្លែងហ្នឹងគឺកន្លែងបានកុសលបានបុណ្យច្រើនដល់ពេលខ្ញុំគិតថារត់រកកន្លែងហ្នឹងដើម្បីខ្លួនគាត់ហ្នឹងទោះជាគ្មានលោកនៅក៏ដោយឲ្យទៅគាត់បានសាងគាត់ក៏ព្រោះគាត់បញ្ញាបកើឋានសួគ៌អេមាននៅមិននៅកណាមដឹងឯងគាត់គណាជ្រះថ្លាស្មោះជាឆ្ងល់ខ្ញុំជ្រះថ្លាអីកណាមដឹងឯងមានលោកនៅមិននៅមិនដឹងមិនសំខាន់តែកណាដឹងតែជ្រះថ្លាអូខ្ញុំជ្រះថ្លាអីខ្ញុំជ្រះថ្លាខ្ចល់ហើយគាត់នឹងកសាងឲ្យលោកនៅឲ្យខ្ញុំជ្រះថ្លាមួយណាវិញបើសពថ្ងៃរកតែលោកសឹងតែមិនបានហើយតម្រូវកើតមានមករៀនសូត្រអីកុំឃើញតិចបំផុតបើនៅក្រុងក្រាន់បន្តិចវាសបោលោករៀនណាតែបើនៅតាមស្រែវិញអត់មានទេដល់ច្រើនហើយខ្ញុំទៅជ្រះថ្លាឡៃណាខ្ញុំជ្រះថ្លានឹងណាហើយខ្ញុំលះបង់ដើម្បីណាតាចាកិច្ចចេតនានឹងកើតដើម្បីណាវាអត់មានដល់ពេលអត់មានបុគ្គលដែលត្រូវទទួលសួរថាខ្ញុំជ្រះថ្លាមួយណាវិញហើយខ្ញុំចាកិច្ចមួយណាត្រង់ណាតែទៅជាទៀនបើវាអត់មានបុគ្គលជាបើអត់មែនថាអត់មានបុគ្គលដែលជាទីប្រើរូបអារម្មណ៍ហ្នឹងអត់មែនបុគ្គលដែលជាទីឲ្យកើតនៅសេចក្តីជ្រះថ្លាហ្នឹងមានតែរឿងស្ងាត់សូន្យឈឹងខ្ញុំប្រឹងដើម្បីអីវិញវាអញ្ចឹងខ្ញុំដល់ពេលអញ្ចឹងបើយើងនិយាយពីរឿងវត្តក្នុងនៃមិនត្រឹមត្រូវឥឡូវហ្នឹងកាលណាយើងគិតនឹងការកសាងពេលជាតិយើងរលីហើយអញ្ចឹងខ្ញុំគួរគិតរឿងជាតិគិតធ្វើប្រទេសហ្នឹងឲ្យរឹងពឹងទៅវិញតែបើវត្តនឹងប្រើនឹងនៃត្រឹមត្រូវអត់អាចនិយាយមុននិយាយក្រោយបានថាគិតវត្តអលីជាតិគិតជាតិអលីវត្តអត់និយាយអញ្ចឹងខ្ញុំតាមពិតទៅវត្តមិនមែនប្រើក្នុងនៃដើម្បីរំលាយជាតិទេប៉ុន្តែណាស់តែយើងប្រើវាមិនត្រូវឥឡូវអញ្ចឹងខ្ញុំឥឡូវអាត្មាចូលរួមបកស្រាយប៉ុណ្ណឹងចុះខ្ញុំញោមនៅមើលច្រើនអ្នកដែរតែនិយាយមកយូរដែរហើយហត់បន្តិចចាំពេលក្រោយទៀតខ្ញុំចម្រើនពរលាញោមប៉ុណ្ណឹងចុះអាត្មាសកាលលោកម្ចាស់ដែរចូលរួមមើលផង